lại xong cho sạch rưỡng xa nhám giờ rưỡng châm bỏ miên nẹ ná xa hãy bóng bóng mạch to cho mùi con đấy xa chắc mấy to tơ cầm to cho mùi mà nư ớt để ớt miên cái ta ở chấm này chết đăng tì mùi con thả hạ xa láng xa láng chết bần tay tì mùi cầm tích phía xa chết rồi bà dơ xa châm ăn này gì hay châm đăng cái đây phim châm ăn tạp hồn ai khuyên châm này dây tức hồn ai phim châm cứ chôn chết khmai châm nâng ca phía xa chết khmai mần áo nhà nạ kê dô phía xa mùi ni đà chê kê tê châm ăn này gì hay này gì tên hay châm cho lại Facebook châm tới tại chặt ca rừng năng chị tì chập đám khi nhung cái nào khi nhung xong thay bằng cơm bên đây chị cún có chị đẹp xua đập bằng bốn khai tung ọc nè cho sạch đường tới cầm ai khán á chả khai bằng băng ngay tì mà phay muối pi pon đập bằng bùn rồi bằng bồn sán chân đặt cho lại chả bằng tích tiết bằng bồn đằng khơn phim đặt cho rồi bằng bồn sán chả đọc lý giá rồi làm rách tha rồi bằng bồn sán chỉ nhẹ gì nhẹ ao chân bỏ top bỏ chùm rùm top nơi khai chả bằng bồn cái cho mấy đấy ngày này mình đừng lo nhâm nó bỏ sai đường này muốn xa bao quân cứ cho sai nâng ngầm rích đặc nì ai xa phần tay bao quân man còn lưu môi tiệt đặc chung ạ xe tế xa ok cho sạch đường xa chẳng bà khuyên sọp nà à hà lần khuyên sạch chết khuyên sạch lạnh chết phần tay vô phía xa chết rồi bà khuyên tự sống ơi ha sạch lạnh chết trăng nà sạch chết trăng nà ha nè ai vô phía xa chết khuyên tự sống ơi dạng nâng khiêm xô mê này bằng bồn ta mình trong cửa xa nà đại kì xả lãnh ở bốc mà này sắp đã đau chê kê chê anh chẳng mình xôi ở bốc mà này hãy thác xả lãnh ở bốc mà này xả lãnh ở bốc mà này xả lãnh ở bốc mà này rẻ xa bụi ẩm bơ rẻ xa cô nà thoa à nâng mình thác xả lãnh ở bốc mà này rẻ xa kê tư dô bà bốc mà này à nâng mình thác xả lãnh ở bốc mà này xong cô nà bốc mà này hà lãng xả lãnh chịt bác bình lãng vô bì xa chịt dương đại chê kê xa bóng ăn ăn gì trời cái nắp bạo xuống rút giết thua đồng hai tới một cây xa khiêm sông cho sạch đường thầm đầu ok môn đường cho sạch đường nhưng sông cho sạch đường môn để chó chạm dương bệnh nhị mình tỏ nát chạm chân bóng ôn bán chui xe xong ọc con chàng chui xe mình tỏ bị pro đường này mình mến chỉ đường thỏa mà thế xa à lời khi chúng tôi đã sạch đường môn kê thì chắc hay dựa bỏ xe tàm mà bài phải nhầm chắc đàm pra còn lưu ấy bóng ôn đằng tiền xa lời tầm bố nhưng dựa đạp tàm sạch đường sân á bà xong mà chúng tôi xua bây mất Facebook chứ tì mệt rây bà nơi thằng ngày này cứ miên bỏ miên môi chanh vì giá rõ đầm bích đài cả sát Wall Street Channel bàn này dây thà The sign America, the sign. ជាមួយនឹងប្រទេសកម្ពុជាអំពីរឿងគេថាមូលដ្ឋានយោធាជើងទឹកនៅក្នុងតំបន់ឈូងសមុទ្រខ្មែរហ្នឹងក៏ប៉ុន្តែភ្លាមៗមន្ត្រីរដ្ឋាភិបាលកម្ពុជាជាន់ខ្ពស់មួយរូបបានច្រានចោលហើយបដិសេធយ៉ាងដាច់អហង្ការចំពោះព័ត៌មានទាំងនោះបាទខ្ញុំបាទសូមដូចថាធ្វើការបកស្រាយបន្តិចសិនអំពី តើកាសែត Wall Street Journal បានជោគសារនៃអាទិតនឹងមានខ្លឹមសារយ៉ាងម៉េចខ្លះខ្ញុំចង់បកតិចសិនខាងកាសែត Wall Street Journal បានផ្សព្វផ្សាយទៅលំទលាយហើយខាងកាសែតផ្សេងៗទៀតរបស់សាររដ្ឋអាមេរិកគឺថាបានផ្សព្វផ្សាយប្រអល់ពេញប្រទេសអាមេរិកនិងពិភពលោកឲ្យដឹងថាប្រទេសចិនកម្ពុជាមានការព្រមព្រៀងជាសម្ងាត់មួយ ជាមួយគ្នាដើម្បីអនុញ្ញាតឲ្យទទួលជំនួយក្នុងឈូងសមុទ្ររបស់កម្ពុជាបាទហើយអញ្ចឹងហើយបញ្ហានេះគឺមន្ត្រីរដ្ឋាភិបាលបានបដិសេធជាហូរហែតាំងពីដើមមកប៉ុន្តែកាសែត Wall Street Journal បានដកស្រង់ប្រសាសន៍របស់ដូចថាមន្ត្រីជាន់ខ្ពស់មួយរូបដែលថ្លែងមិនបញ្ចេញឈ្មោះគឺមន្ត្រីនៅក្នុងសហរដ្ឋអាមេរិកនេះដែលបានឲ្យដឹងថាគេបានឃើញ ថាមានជាកិច្ចព្រមព្រៀងហើយគេបានអានកិច្ចព្រមព្រៀងនៅជាមួយគ្នានោះដែលមិនទាន់បានចេញនោះទៀតបាទគឺថាប្រទេសចិនមានរយៈពេល30ឆ្នាំដើម្បីនឹងប្រតិបត្តិការឬក៏គ្រប់គ្រងនៅលើដែនទឹកនោះគឺថាមានជាកិច្ចព្រមព្រៀងថាចោះលេខាណាប្រលៀនយន្តហោះនៅក្នុងប្រទេសកម្ពុជាដែលចិនកំពុងតែសាងសង់នៅឯតំបន់ឈូងសមុទ្រនោះគឺខាងប្រទេសឯណាដូចថា
នៅខាងកំពង់សោមឬក៏ភាគខាងត្បូងឈៀងខាងលិចនៃប្រទេសកម្ពុជានឹងប៉ុន្តែក្នុងអាណានិគមជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាមួយរូបបានច្រានចោលភ្លាមៗដោយខ្ញុំបានបញ្ជាក់ខាងលើនឹងខ្ញុំសូមអានដោយថាការបកស្រាយរបស់មន្ត្រីជាន់ខ្ពស់នៃរាជរដ្ឋាភិបាលកម្ពុជាទាំងស្រុងតែម្ដងបាទគឺថានេះគឺជាព័ត៌មានប្រឌិតដ៏អាក្រក់បំផុតប្រឆាំងជាមួយនឹងកម្ពុជាគេរោគគេមិនមែនតបណាចុះអត្តលេខាទេដល់30 30ឆ្នាំ contract គេបានប្រឆាំងនឹងរដ្ឋធម្មនុញ្ញរបស់កម្ពុជាម្យ៉ាងទៀតតើកម្ពុជាត្រូវការវត្តមានជនជាតិក្បត់រដ្ឋធម្មនុញ្ញថ្ងៃនេះខ្ញុំបកស្រាយខ្ទេចយើងមិនដែលបានពិភាក្សាណាមួយជាមួយនឹងមេដឹកនាំចិននោះឡើយមើលអត់ដែលពិភាក្សាទេតែចុះកងការលើកិច្ចព្រមព្រៀងលមមឈប់ប្រើព័ត៌មានខ្វះបន្លំអំពីវត្តមានកងទ័ពចិនលើទឹកដីកម្ពុជាជាដើម្បីប្រឆាំងនឹងកម្ពុជាយើងទៀតហើយបាទនេះគឺជាប្រសាសន៍របស់មន្ត្រីរាជរដ្ឋាភិបាលកម្ពុជាជាន់ខ្ពស់មួយរូបដែលថ្លែងក្នុងលក្ខខណ្ឌមិនអោយបញ្ចេញឈ្មោះបានបដិសេធភ្លាមភ្លាមបាទនេះជាព័ត៌មានដែល VOA ទទួលបាននៅថ្ងៃនេះហើយប្រិមិត្តដូចបានជ្រាបស្រាប់ហើយគឺថាប្រមាណអាទិត្យចុងក្រោយប្រមាណខែចុងក្រោយនេះគឺមានការឆ្លោយឆ្លងគ្នារវាងលោកអនុប្រធានាធិបតីសហរដ្ឋអាមេរិក Mike Pence ជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំពីដូចហ្នឹងខ្ញុំមកប្រាយបកស្រាយឲ្យបងប្អូនស្ដាប់ណាចាលោក Mike Pence ណាចោទសួរគ្នាទៅវិញទៅមកអារឿងអាហ្នឹងបងតបយោធាចិនហើយចាហ្នឹងបងប្អូននៅមួយខ្ញុំដឹងឲ្យច្បាស់ណាបាទបដិសេធអំពីរឿងហ្នឹងដែរហើយប្រមុខដូចថាអ្នកដឹកនាំរដ្ឋាភិបាលផ្សេងផ្សេងទៀតទាំងនៅក្រសួងការពារជាតិក្តីក្រសួងការបរទេសឬក៏អ្នកនាំពាក្យក្តីក៏បានបដិសេធព័ត៌មានអំពីឯកងទ័ពឋានកងទ័ពចិនចាឥឡូវខ្ញុំគាត់ក៏បកស្រាយអស់ហើយណាចាឥឡូវយើងចូលសាច់រឿងយើងចាមិញបងប្អូននឹងស្រាប់ហើយឥឡូវខ្ញុំចូលសាច់រឿងយើងគឺដកពេលមិញខ្ញុំត្រូវដាក់គេត្រុសត្រុសបន្តិចណាខ្ញុំឲ្យថាមានរបស់ខ្លះចេញទៅពីគេឡាងចាប៉ុន្តែការបោះស្រាយរបស់គេឡាងគឺមានស្រាប់រួចហើយចាឥឡូវខ្ញុំសូមចូលសាច់រឿងយើងជាអ្នកចឹងមកខ្ញុំចង់ឲ្យបងប្អូនជួយแชร์ច្រើនចាដើម្បីអីចាបងប្អូនដឹងស្រាប់ហើយចាគឺខ្ញុំមានព័ត៌មានដល់គេចាដល់ច្បាស់លាស់មួយមកចាគឺដល់ច្បាស់លាស់ឥឡូវខ្ញុំសូមមាញ់ខ្ញុំរៀបការពី VOA មួយសិនចាគឺកាសែតកាសែត Wall Street Center ចាគឺកាសែតជាច្រើនទៀតនៅពេញបើពេញដោយសហរដ្ឋអាមេរិកហ្នឹងគេមិនត្រឹមតែចាចុះហ្នឹងមិនមែនតែត្រឹមនិយាយណាចាគឺគេមានគេហៅថា contract ចាសញ្ញាចាសញ្ញា contract មានន័យថាម៉េចចាគេហៅថាខ្មែរយើងគេហៅម៉េចគេហៅថាដូចយើងរកស៊ីអញ្ចឹងចាគឺគេហៅចុះ contractនេះអង្គ contract ណាកុងត្រាចង់លប់ឯងនិយាយ contract ចង់លប់ណាកុងត្រាចាគឺចុះកុងត្រា30ឆ្នាំហ៊ុនសែនបានសញ្ញេឲ្យចិនបោះកងទ័ពជំរំនៅអាកំពង់សោមឈៀងទៅកោះកុង30ឆ្នាំទីនេះពេលនេះព័ត៌មានសហរដ្ឋអាមេរិកជាអ្នកផ្សាយមិញ Wall Street Center Post អញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនថាចាប់ពីពេលនេះតទៅមិនមែនត្រឹមតែសង្គ្រាមរវាងហ៊ុនសែននិងគណៈបកសង្គ្រោះជាតិទេគឺរវាងរបបហ៊ុនសែននិងសហរដ្ឋអាមេរិកពីព្រោះហ៊ុនសែនកំពុងតែដើរចូលដល់ភ្នក់ភ្លើងដល់ជ្រៅទៅជ្រៅទៅដើម្បីចូលរួមក្នុងការកំទេចពិភពលោកដែរមិនខុសពីអាអ៊ីរ៉ង់បង្កើតបារម៉ាណូទេចាវាដូចគ្នាចាពីព្រោះនេះគឺជាការខុសធ្ងន់ណាមិនត្រឹមតែខុសធ្ងន់នៅក្នុងការបង្កើតតបក្បត់រដ្ឋធម្មនុញ្ញខ្មែរទេចាលោក Mike Pence បងប្អូននៅជាមួយខ្ញុំដឹងហើយចាលោក Mike Pence ចាគឺលោក Vice President អាមេរិកគឺជាអំណាចទី2របស់សហរដ្ឋអាមេរិកបានសរសេរសម្បត្តិបានប្រាប់ទៅថាសែនថាមិនថាមិនអនុញ្ញាតប្រទេសខ្មែរមិនអាចឲ្យចិនធ្វើជាជំរំចាជំរំកងតាបានទេពីប្ររដ្ឋធម្មនុញ្ញខ្មែរមិនអាចចារដ្ឋធម្មនុញ្ញខ្មែរបានសញ្ញារួចអស់ហើយចាគឺប្រទេសណាក្រោយគឺមិនអនុញ្ញាតឲ្យមានជំរំតបបានទេអញ្ចឹងលោក Mike Pence ផ្ញើសារទៅហ៊ុនសែនហើយពួកក្រុមហ៊ុនសែនទាំងអស់ឆ្លើយថាអត់មានទេអត់មានទេឥឡូវគេរកឃើញហើយគឺមិនត្រឹមតែរកឃើញធម្មតាទេថ្ងៃមុនគេបាញ់អាសត្វតឡៃចាគេបាញ់អាសត្វតឡៃពីលើមកចាគឺសត្រាចារបណ្ឌិតសត្រាចារនៅកាលីហ្វ័រញ៉ាថាគេរកឃើញហ្នឹងមិនមែនរកឃើញតែកងត្រាទេណាចាគេរកឃើញតែ
ទីលានឋានទីដកចាគេមើលតាមសុទ្ធតម្លៃទីដកចាកាយផ្កាយរណបចាមើលតាមប្រព័ន្ធផ្កាយរណបទៀតណាអញ្ចឹងមកខ្ញុំថាម្ដងនេះបងប្អូននឹងបានគន្លឹះថ្មីចាំតិចតិចខ្ញុំនិយាយប្រាប់ឥឡូវខ្ញុំវិកញឹកឲ្យសាច់រឿងឲ្យអស់ខ្លិចសិនឥឡូវខ្ញុំសូមអានមិញគាត់និយាយខ្ញុំចាក់សិនចាឥឡូវខ្ញុំសូមអានឲ្យបងប្អូនជួយសាប់សូមបងប្អូនសេអាចារ្យថ្ងៃនេះរឿងធំហើយចាកាសែតអាមេរិកថាកម្ពុជាចុះហត្ថលេខាជាសម្ងាត់ជាមួយចិនរឿងមូលដ្ឋានយោធាបានធ្វើឲ្យអាមេរិកបារម្ភប្រទេសខ្មែរហេតុម៉េចអាមេរិកបារម្ភបងប្អូនយើងដល់ម៉ោងយើងហើយដល់ម៉ោងដែលយើងអាចអីគេអាចរុញហ៊ុនសែនឲ្យធ្លាក់នរោបានហើយប្រទេសខ្មែរមិនមែនឯកោប្រជាជនខ្មែរក៏មិនមែនឯកោដែរកិច្ចសន្ធិសញ្ញា23ដុល្លារកិច្ចព្រមព្រៀងទីក្រុងប៉ារីសពិតជាអស្ចារ្យហើយអាមេរិកមើលហើយអាមេរិកការពារហើយអាមេរិកបារម្ភហើយចាគឺកាសឥឡូវខ្ញុំសូមអានទាំងអស់មិនបាច់តន់បកស្រាយចាំយកបកស្រាយក្រោយណាបងប្អូនចាបន្តអ្វីដែលខ្ញុំចង់បានឲ្យបងប្អូនដឹងបន្តិចទៀតបងប្អូននឹងបានកន្លឹះពីខ្ញុំទៀតកាសែតអាមេរិកថាកម្ពុជាចុះហត្ថលេខាជាសម្ងាត់ជាមួយចិនរឿងមូលដ្ឋានយោធាបានធ្វើឲ្យអាមេរិកបារម្ភបើតាមប្របាយការណ៍មួយរបស់កាសែត The Wall Street Journal ចាខ្ញុំមិញខ្ញុំចាក់តិចឲ្យគាត់និយាយស្រង់បងប្អូនស្ដាប់ចាឥឡូវក៏ពីតង់ចឹងបងប្អូនច្បាស់ចាព័ត៌មានយើងត្រូវតែធ្វើឲ្យមានការស្តង់ដារបន្តិចចាបើចង់ឲ្យគេស្តង់ដារត្រូវតែមានផាសតាងអូខេបើតាមរបាយការណ៍មួយរបស់កាសែត The Wall Street Journal បានរាយការណ៍មកថាប្រទេសចិនបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងជាសម្ងាត់មួយដើម្បីអនុញ្ញាតឲ្យកងទ័ពរបស់ខ្លួនប្រើប្រាស់មូលដ្ឋានទ័ពជើងទឹកកម្ពុជានៅជិតចិនខណៈដែលរដ្ឋាភិបាលទីក្រុងប៉េកាំងដំណើរការបង្កើនសមត្ថភាពយោធាខ្លួនក្នុងការពិនិត្យមើលពីឥទ្ធិពលយោធានៅជុំវិញពិភពលោកនេះបើតាមការអះអាងរបស់មន្ត្រីម្នាក់ដែលធ្វើកិច្ចការរឿងនេះតែមិនបានប្រាប់ឈ្មោះកាសែត Wall Street Journal ដែលចេញផ្សាយនៅថ្ងៃអាទិត្យបានរាយការណ៍បន្ថែមថាកិច្ចព្រមព្រៀងសម្ងាត់នេះបានចុះហត្ថលេខាពីនីតិខ្យៈដៅកន្លងទៅតែភាគីទាំងពីរមិនបានបញ្ចេញឲ្យដឹងជាសាធារណៈនៅឡើយនៅទេកិច្ចព្រមព្រៀងនេះគឺកម្ពុជាផ្ដល់ឲ្យភាគីចិននៅសិទ្ធិផ្ដាច់មុខម្ដងនេះត្រូវប៉ានអង្គិចឡើងទៅប៉ានចាបើអីហ៊ុនសែនផ្ដល់ឲ្យភាគីចិននៅសិទ្ធិផ្ដាច់មុខធ្វើជាមូលដ្ឋានទាហានជើងទឹកចិនមួយផ្នែកនៅឈូងសមុទ្រខ្មែរហើយចិត្តប្រលានយន្តហោះធំមួយដែលសាងដោយចិនគេគ្មានអ្នកមានពីរកន្លែងនៅក្នុងនេះបើតាមយើងមើលចាមួយនៅឈូងនៅសមុទ្រពីរនៅកន្លែងកវៀលកប៉ាហោះដែលចិនកំពុងរៀបចំកសាងនឹងទៀតសាវណាស់ហ៊ុនសែនថ្ងៃនេះឆ្ងាញ់មកខ្ញុំចាហើយនៅចិត្តប្រលានយន្តហោះធំមួយដែលកសាងដោយចិនគេគ្មានកើនការបញ្ជាក់ពីព័ត៌មានលម្អិតទេតែបើតាមកាសែត The Wall Street Journal បានបញ្ជាក់ថាកិច្ចព្រមព្រៀងជាសក្តីប្រងដែលមន្ត្រីអាមេរិកដដែលនោះបានឃើញគឺនឹងអនុញ្ញាតឲ្យចិនប្រើជាមូលដ្ឋានយោធាពេល30ឆ្នាំតែដាក់ទ័ពដាក់គ្រឿងសពាវុធកន្លែងចេតនាជាដើមចាកន្លែងចតជាដើមសុំតោះចារដ្ឋាភិបាលក្រុងវ៉ាស៊ីនតោននិងកម្ពុជាបានផ្លាស់ប្ដូរលិខិតជាផ្លូវការអំពីរឿងនេះដោយភាគីកម្ពុជានិងមន្ត្រីរបស់ខ្លួនបដិសេធក្រុងភ្នំពេញគេបដិសេធចាព័ត៌មានអំពីមូលដ្ឋានយោធាជើងទឹកនៅចិននៅប្រទេសកម្ពុជានេះក្រៅពីសហរដ្ឋអាមេរិកបានចោទថាជាសំណួរនិងបង្ហាញពីក្តីបារម្ភមេដឹកនាំកម្ពុជានិងមន្ត្រីយោធាកម្ពុជាកម្ពុជាបដិសេធជាសាធារណៈអំពីក្តីបារម្ភរបស់អាមេរិកដែលបញ្ជាក់ថាកម្ពុជាជារដ្ឋឯករាជ្យអធិបតេយ្យភាពអធិបតេយ្យថ្ងៃណាក៏អធិបតេយ្យចូលសាច់រឿងហើយថ្ងៃណាក៏អធិបតេយ្យដែរមែននេះបងប្អូនចាសួរឡើងថ្ងៃនេះចូលដល់សាច់រឿងយើងអធិបតេយ្យចាកម្ពុជាជារដ្ឋឯករាជ្យអធិបតេយ្យអេ EBA សុខចិត្តប្រជាជនងប់ចា GSP សុខចិត្តប្រជាជនងប់ដើម្បីរក្សាអធិបតេយ្យអាលើវាឲ្យអាកងទ័ពចិនចូលមិនមែនចូលមួយកន្លែងពីរកន្លែងមួយនៅក្នុងសមុទ្រពីរជើងគោកគឺវាកប៉ាល់ហោះចាគឺកប៉ាល់ហ្នឹងដ៏ធំគឺចិនជាអ្នកកសាងទៀតវាយឯងមុនហ្មងចា
à tập bắt tay ngay ngay một cái làng sa à rồi bạc luôn mình ăn thì nhát ai mua là than cho tia bỏ tay nên lấy tắt đây rồi bạc luôn là lao cái sai the wall street journal bản rì cả đại thả bật sân bà chân miền mua là than tọa trường tắc nơi không sầm một ប្រទេសកម្ពុជានោះចិននឹងមានអធិបតេយ្យខ្លាំងឡើងចំពោះបញ្ហាសេដ្ឋកិច្ចនិងមានប្រៀបលើដែនសមុទ្រចិនខាងត្បូងខ្ញុំបាននិយាយហើយថាការដែលចិនចូលស្រុកខ្មែរនេះគឺបង្កើតពង្រីកអំណាចដើម្បីគ្រប់គ្រងសមុទ្រខាងត្បូងនិងអាស៊ីប៉ាស៊ីហ្វិកមិនមែនខ្ញុំអត្តនាម៉ាត់ទេទៅស្រាវជ្រាវចាថ្ងៃនេះបងប្អូនទទួលស្គាល់ហើយមែនទេចាថាគំនិតរបស់កិច្ចឡើងនេះគឺជាការបញ្ជាក់លទ្ធផលពីអាមេរិកណែបងប្អូនចូលស្រាប់មិនខុសទេចាត្រូវមែនទេបងប្អូនចាគឺវាចង់ពង្រីកអំណាចឥទ្ធិពលអាសមុទ្រខាងត្បូងដើម្បីរៀបគម្រោងចង់គ្រប់គ្រងពិភពលោកទៀតនេះអាថ្លើមធំអាប្រមាថធំច្រឡំចាអាចិនប្រមាថធំហ៊ុនសែនមួយថ្ងៃចាប់ពីថ្ងៃតទៅចាដោយអធិញ្ញាតអាទិញ3ឆ្នាំអញ្ចឹងចាដំមិនដំមិនមិនបែកចាយកតែអង្គក៏ដំមិនបែកដែរដល់ម៉ោងចិត្តដាច់ខ្ចល់មែនចិត្តឲ្យដាច់ខ្ចល់មែនចាខ្ញុំបាននិយាយហើយហ៊ុនសែនខ្ញុំចាប់ចាប់កតុយតសែនឲ្យជាប់ហើយចាអឺចានេះគេថាចាមូលដ្ឋាននឹងនេះចាគឺប្រសិនបើចិនមានមូលដ្ឋានតបជើងទឹកនៅក្នុងឈូងសមុទ្រកម្ពុជានោះចិននឹងមានអធិបតេយ្យខ្លាំងឡើងចំពោះបញ្ហាសេដ្ឋកិច្ចនិងមានប្រៀបលើដែនសមុទ្រចិនខាងត្បូងចាចាក៏កំពុងមានវិវាទជាមួយនឹងប្រទេសមួយចំនួនក្នុងអាស៊ានណែមានអីគេគ្រប់គ្រងសេដ្ឋកិច្ចនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកចាហើយនឹងមានអធិបតេយ្យនៅសមុទ្រចិនទាំងក្បូងអូយហ្នឹងហើយខ្ញុំថ្ងៃនេះខ្ញុំប្រាប់បងប្អូនកន្លងមកខ្ញុំអ្នកនិយាយតែថ្ងៃនេះខ្ញុំកំពុងអានកាសែត The Wall Street Journal មិនមែនគេឡើងទេប៉ុន្តែដូចគ្នាសុទ្ធពីរចំណុចដូចគ្នាសុទ្ធមែនទេចាអញ្ចឹងបងប្អូនកាត់យល់ខ្លួនឯងចោះចាកុំបាច់ថាគេឡើងអួតតទៅទៀតណាបងប្អូនចាពីរចំណុចណាបងប្អូនអាមេរិកក៏សារពី2ចំណុចដែរហើយខ្ញុំនឹងប្រាប់បងប្អូនថ្ងៃនេះ2-3ចំណុចទៀតបន្តិចទៀតនឹងប្រាប់មុនបន្តិចទៀតនឹង2-3ចំណុចមកដូចគេឡើងនិយាយឬក៏អត់ចាមនុស្សយើងគេថាយ៉ាងម៉េចចាពេលគេហៅអីពេលគេបានកំទៅពេលគេហៅកំខានពេលគេបានកំទៅអាអូខេចូលបន្តិចទៀតសម្រាប់ខ្ញុំចាប់ដើមវិញនិយាយណាចាទោះជាយ៉ាងណាក៏ដោយមន្ត្រីរាជរដ្ឋាភិបាលកម្ពុជាជាន់ខ្ពស់មួយរូបបានបដិសេធដាច់ខាតទៅមិនមើលទេមិនការទេចាទុកឲ្យខ្ញុំវិញនិយាយខ្លួនឯងវិញចាទុកខ្ញុំវិញវិញវិញនិយាយឲ្យតាមចាក់តសែនតសែនគេបដិសេធល្អតែតសែននិយាយពីរឿងសាច់រឿងមួយសិនណាចាំរួចយើងនិយាយពីរឿងអាពុកវងវែងជាតិណែអាពុកក្បត់រដ្ឋធម្មនុញ្ញអាក្បុកអាពុកក្បត់ជាតិអារបបទីក្រុងភ្នំពេញចាហ៊ុនសែនគឺជនក្បត់ជាតិម្ដងនេះមានទាំងផតាហើយហ៊ុនសែនជនក្បត់ជាតិចារបបទីក្រុងភ្នំពេញគឺរបបក្រុងក្បត់ជាតិខ្មែរហាម្ដងនេះមកទាំងផតាហើយមិននិយាយតែមាត់អីនឹងខ្ញុំចាម្ដងនេះអីគេដឹងច្បាស់ចាំនិយាយត្រឹមត្រូវទេមុននឹងនិយាយមនុស្សយើងត្រូវប្រាកដគិតសិនចាស្គិតឲ្យខ្ទេចសិនចាពីព្រោះគេទុកចិត្តលើយើងអ្នកនិយាយចាបានគេមកមើលយើងហីមែនទេបងប្អូនចាអញ្ចឹងបងប្អូនខ្ញុំសូមចូលសាច់រឿងចាចាអូខេទី1កាសែត The Wall Street Journal បាននិយាយថាចាគឺចិននេះកំពុងរដ្ឋាភិបាលនៅប្រទេសចិនចាមិនមែនត្រឹមតែនៅស្រុកខ្មែរណាចាកាសែត Wall Street The Wall Street Journal ចាប់បាននិយាយថានៅប្រទេសចិនគេកំពុងតែរៀបចំបញ្ជូនធ្វើលេនថានៅប្រទេសខ្មែរចាពីព្រោះចិនបានចុះកុងត្រាជាមួយហ៊ុនសែន30ឆ្នាំណានេះអញ្ចឹងបានខ្ញុំចង់និយាយថារឿងនេះមិនមែនរឿងតូចតាចទេហ៊ុនសែនមិនមែនចិននិយាយថាបដិសេធទេពីព្រោះអ្នកឯងបានចុះកុងត្រាជាមួយចិនណានេះឥឡូវខ្ញុំសួរបងប្អូនពេលដែលបងប្អូនចុះកុងត្រាជាមួយគេបងប្អូនអាចនិយាយថាខ្ញុំមិនអាច cancel កុងត្រាបានទេអត់បានទេនេះឯងអាចនិយាយថានេះឯងបោះបង់កុងត្រាប៉ុន្តែប្រទេសគេមានសិទ្ធិប្រដងចិនមានសិទ្ធិប្រដង
nè hôn sáng ngoạp đôi thầy nghiệt bay bay chăm chồng à thầy nghiệt cái tục chào nhằm cao có dạ mà đơn nè hôn sáng nó chanh chanh ở bên bài chương bẹp mong chanh bẹp bài chương mong dạ khách đổ bài chương khơn tiền dạ bây bố dựng mang cho con trao chân hơi chân mới nằm nát nha dạ bắn tay dương mình sật bà đồng bây bố hẹt ấy bố tay dương dương mình rất thầm mà nôn dân lớn chứ bà phần dương mà vĩnh nè đừng nơi mà cái đó tôi tự follow ra thăm rồi mình tham mất đất nơi mà bị khăn nào cái đó áo thật lại tới chuyện dụ đàm tên đất nơi tôi tự đa tâm ra thăm rồi chân bởi chân cho con ta chỉ mùi hôn sáng bằng này thả chân mình sẽ bắt đăng tại chân bắt đăng mùi ta xa hình tới mình bắt đăng ngồi dương đi bây bố dương mình rất thăm rồi dương mình chứ bắp chà bà đã khó bị chứ bắp ăn nu chia lẹ cả nạc bộ côn mẹ nè bỏ bốn đã khó chắc bỏ cô luôn dài này bị bụi nó dừng mình phăng cái tia chẳng tia mình phăng chẳng cả nà phăng đặt cho một co cứ cho một co ấy chả mình ai ở cho một co sẽ nghe đây chả phăng cái xanh bảo hôn gian ấp đa tam ra thầm luôn phóng hôn gian gì nhé vô hôn gian tập đằng thờ ê trần ơi ai sâu với ai mà đâu này chả chăm tức nà cùng đi ai mình chắc chưa ở mấy căng đi mô là hết ấy bạn ở mấy căng lúc này kháng chấm ăn ta bong bồn hãy thà protect khai bởi dương rụng đặc trịt bàn dương nâng khai tư chìm mở hà ná chắc khai bây bố Amerikan kê thang nghe đây dạ mà đang đi để bong bố ta khai rồn cắm khai bê tình yêu khai ngợp một mục mình rồi bằng tích tiết bong bố nâng bài bốc hai khai nâng khai tư chìm mở hà ná chắc bởi dương mình khai nhầm prăng nhàng nâng dạ prăng mang cá prăng rê áp mang cá prăng rê hà ná vơi dạ khai nhầm hát ná bong bố khai nhầm prăng bong bố nâng xa bay lăng scom khôn nè I don't care bần ta vậy được chấm đắng cứ phao bảy giáo tràn nè miên ban tràn nè miên ta tê miên tê bà mày càng chui đắng chạm thằng miên rồi nhóm đắng ta mày càng thà gần vô dường hái chân chết không ai tới ta sale khôn này bán xong khôn này bán á bê nâng bong ôn dường bài một ngọt thầm mày hái mình chanh sang cả bùa mình chanh thay tê bây bùa cho gần ta cứ không ai bong ôn American tôi ta tốt cho áp hỏi sao đong tiết chăm cho sạch đứng bẹp bọn nâng ạ cho bạp rằm rồi mà phải bỏ mùi sao anh nâng cứ chứ cần lừa ra bạc nhóm để chúng ta sẽ lại luôn anh nhóm bạp tài bạp tiết America đặc khát mình ao giữa chân cho sọc mày này bị bố hát ấy chân miên bầm nóng bì cứ cực cực ạ gì Pacific cứ biến đi chứ cầm tí mùi tí bì chân trong bông rích ẩm nách chà cứ sở một khẳng tập bông chà mình mên tê tê trong chân trong bông rích ẩm nách sở một khẳng tập bông tê chân trong cực cực bị phục lốc mà ồ ngọa bà này mà hãy cho ta thông mà chân chăm tốc tư chân ai mình trâm tại oxy tà lông thiên tà lông phải chỉ trâu rồi lì đi đó chà chắc bạn vô nó về khơn ở sơ sù chà về khơn chân vì mà hãy cho ta thông bê chá chà vô nó chân về thờ khê đã đó vì mơ tầm sù vì chặt đọc thòi chà bong bong cân dụt ở hình có thế mình mên vì phơ tê à xê rà bơ dù này ná à sắp xê rà bơ dù này ná mình mên lo nâng dương tê bàn tay về khơn chân á vì ngơ bếch đọc vì ngơ bếch về bà mệch chà đọc bà mệch à dù nó chắp đọc thòi hời nhé bong bồn khi nhắm mắt ra bong bồn nào à đọc thôi nó bà dù này mình men chưa lo này ná chà mình mơ vì ta à xì bật bân năng mà này chà thầm đã bọc bà cô bà này chà vì ta tầm một số đây rừng đào việt đại chà bì bố hẹt ấy American cả nàng kì thơ sừng kriêu cho mùi này ná kì bật xe tạ cách nhận nào ní sừng kriêu American á cứ sừng kriêu bật xe tạ cách ná ê bong bồn chế bì xe sừng kriêu sở máy technology sừng kriêu sở máy technology á cứ sừng kriêu bật xe tạ cách ngọt tỏ hẹt ấy bà American mình bảo bật bần tích tích xung lập bà bố ta American ngập bật đây chùm bố khả mai bần xong bê tần tích tiết này chùm nó bỏ xe cái này nè talk all you want but if you go Cambodia jail à gì tớ chà con ta chùm dễ cái bà này bậc chùm tớ sẽ quay chọc cục chà chùm bà bà bố này khôn sai nâng dù ná kê xâm lập tâm mà nó xâm khăn nè chà mà nó ắt toàn xâm khăn có xe xâm lập ấy chà xâm khăn đôi bần đất cảm lây ấy tớ mà tớ đôi chùm chắc á đang đặt nhóm đang bên nhóm thôi này vô bay nhóm này dễ nhóm đang đặt cô đặt nhóm gặp bông tài sai kêu ai chẳng nhóm mình đang đặt nhóm tới tới chọc mày nhóm mãi tới ban tê
ปันใต้วีรีบกำรงไว้ขยมเจ้าเนี่ยบางคนไปยักษ์อะจำเมื่อเนี่ยนาเก่าเอาแต่โจได้โจจึงไว้ขยมอ่านังไงก็มันอยู่เนาะกรันแต่ยืนแจกแม่สวากขยมเหมือนดังไงบักขยมเหมือนดังไม่ขยมแต่สายอยู่ดังเนี่ยกำกันได้ซะแต่ยังเพลอเหมือนเพลอเลยจ้ะจังปราบสตรีได้วีมินกำรงกำติขยมอ่ะกำกันได้ซะทักไอ้ลังหลงงงอ่ะบ้านหลงงงมันแม่แต่สายอยู่ใจไงจ้ะมันจะสายจิ้วจิ้งไม่ตะเกมันสกัดสตรายบ้ามันสกัดสตรายไม่เคยทำสังเกตปีทำสังเกตตีมุ้ยกี่ตัวสกัดสตรายสันเนี่ยน่าจะสตรายรอขย่มตั้งอ่ะขย่มตัวรอตั้งอ่ะเนี่ยน่าแกโจมาปูนไอ้ตั้งอ่ะขย่มตัวรอเคิร์นสันนี่โอ้ยจะบังกันนี่บ้าสกัดสตรายจะบังมวยเนี่ยน่าจ้ะอาจจะกาบีกลุ้นว่าปั้งอ่ะจ้ะจังขย่มโจใส่จึงไงนี่บองโอหนึ่งบันตัดตัวแกตาจมในเจ็ดดังคลังไอ้จอมได้จอมจังขย่มปราบบองโอนกันหรอมาไอ้ท่ารู้จันวิโจมากนี่มันเหม็นโจธรรมนาเต้วิตรบองโอนกันเบอร์วิมันไอโจไทยบานนี่วิมันไอโจสงะมาไทยบานนี่วิมันไอโจฟิลิปปินส์บานนี่วิโกมันไอโจอินโดนีเซียมาเลเซียบานเต้วิถึงโจขมายจังวิตรจับโยขมายเวตรหนังฮุนไซเหมือนเงือปกทั้งอ่ะไปปลุกฮุนไซดังทายูดอกถอยยูชนะนะไปก้มนี้เวดังทาเววัดไอ้บานเด้วิกระปงเคิร์นจันนะกระปงบอชมินเตอร์มุกไงจังเวไอ้ปาปอลวิบปาปอลวิไปจีจนวิงวับไปจีจนวิครอได้จ้ะจังยูดอกถอยฮุนไซเบอร์แต่ยูดอกถอยอ่ะไอ้งวับได้ผู้ฮุนไซตระกำนายกวาดจ้ะบักขมิ้นจันขมิ้นโยนแต่ฮุนไซดูเลยจ้ะไปปลุกไปพบโลกเล่นตระกำฮุนไซไหนจังฮุนไซถึงจับจันแต่ฮุนซันเกฮามิกเกตามิกบางอ่อนเกตามนุมนุไอ้มนุกัดมนุเตวราเกิดเนาะจ้ะจังไงฮุนซันตื่นดังนะทว่าสังเกตเอาเจกัดนะนั่งจมูกยุ่นยุ่นนึกเพลอตีนะนั่งมูกยุ่นยุ่นเพลอตีนั่งละตัวเนี่ยดักน้ำหนังสายสับชามอ้วนแผลเกตีละขมีอนาคันยุ่นเลยเขี้ยวไหมละงี้ละเงินนะเนี่ยน้ำดังก็ลองมักยุ่นไปตบตาแล้วยุ่นอัดตบโยเจนมาตบตาจ้ะปั้นไปซอยเจนไปมูลไปโยทาร์เก็ตไปโจจุ่มรุมขมายเธอดำไปแบบบ่ตีตังประจอตีนตายฮุนซันไอขมายจะทำไหมจ้ะนี่เตอร์จมอเมริกันฮุนซันงอปเตอร์จมอเมริกันจ้ะอเมริกันมันยี่ห้าเนี่ยไอ้จำตุกนะฮุนซันเนี่ยไอ้เธอไอ้เนี่ยไอ้เธอบ้านเนี่ยไอ้กลุ่มลบสำหรับจนจิตเนี่ยไอ้บ้านปั้นตายอเมริกันตกลุกใดปั้นตายบ้านเนี่ยไอ้เฮียนกลุ่มลบไปพบลบอเมริกันตา you are disgrace emergency จ้ะกลุ่มลบสัตว์มนุษย์รุมลีละที่ไปเจอตามตายก็เธอตามหนึ่งปั้นตายโจดาวเวกโจดาวเวกแค่ emergency special care จ้ะกู้จิตแค่รุมลบตาอเมริกันรุมลบดาวไปพบลบนิดฮุนซันได้ก่อหายฮุนซันได้ก่อยอเมริกมันเปิดเงยกันตาเด้กรันไตรบีทเวสังเกตอเมริกามันเมนทเวสังเกตทำนาเต้คือสตังตาฮะอะไรสมโจใส่เรื่องนึงจ้ากับมาตอนบอสไลตาตัดสายปะตัดสายบุยบุยยังกะร้องว่ายังนั่งตัดสายปะตัดสายได้ขึ้นมาจังเวกยังกะไรนั่งไงจ้าบางปนกันดังได้ฮุนซันปะตัดสายให้ได้มันฮุนซันปะตัดสายสมนิสันสมโจแค่นั่งให้ได้มันฮุนซันปะตัดสายเด้ให้ได้ยี่ฮุนซันเตอร์ปะตัดสายปีโปรรับท่ามันนุ่งยาบายเยอะมันบ้านเสเซท้าเอาแต่เห็นบอร์เตนะจะดักจมรุมในครองปฏิกรรมเจียบ่ฮุนซันมันปะดิสายเตฮุนซันก็บัดรับท่ามันนุ่งบ่ฮุนซันก็บัดท่ามันรับท่ามันนุ่งฮุนซันจับกูเฮ้ยจังมาขยมจังปรับจังฮุนซันกะลาก็ไม่ตะกะลางอบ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 จันนะเวดังท่าไปเติมมันรู้ได้ปั้นไปชี้ละก้าวิอัพดังทำริกนั่งลุกไอคลังในอากุมนี่เพลินนะเพลินให้วิอัพดังตักขมายังปรังจะวิอัพดังตักอเมริกเกย์เกย์ประหยัดนะอเมริกเกย์กิสกิมกิสกิมกิสกิมปั้นตายตัดดอกมังผู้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 ซาลาวะซาอาจารย์วิกัดเข้าวิสมาตาอเมริกันนั่งอัลบอลขมายไปโปรวิกัดตาโอนตาตรมตาลมลีละที่ไปเจอทับตายทว่าป้าไปเจอจนนั่งแค่นั่งวิสโลจะแค่สโลจะไปโปรวิสมาตะแค่นั้นไปตามตันหาจะไปโปรจะบับก็ตระมินกับรัฐบาลเกจะปั้นตายแบบดังทางอเมริกันฉลาด FBI อเมริกัน CIA อเมริกันคลังนะเขียนปราบบอมบอลมือมั้ยมีนาดังเต้
nơi bà tay cam chi tầng mùa xua thầy dương chi chân chết khoa miền đại đần tế thả nơi khăn nông bà tay cam chi nơi khăn nông à sở mật nơi khăn nông à cà bông xong chiên tới cỏ cống ta mê nơi nạ đang thả nơi khăn nông miền lên là than chân tế ọt tế hả đây mày càng đứng ê à mày càng xa hào tiết á cột bà cái á cột ta cột cho từ từ bình hình bây bố ra đón cất mình chui tới hiền chà chui à cái tùm nục bằng rong con chui chìa ở vầy vầy á chà đọc bê lưng này cất tớ cứ chui tiết đó chui tớ chà ớt áo cất chui khách bài ca à mày càng ca à mày càng cất áo đọc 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 vòng ớt áo cất tớ mọc bị ở chân đã lên là than ô à mày càng xa hào chứ này chà ớt gì anh gì ta anh gì đã có phu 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 lâm mô mà ngọc à dùn gì con ngày mà em lại con đám đám ngọc à dùn gì con chán hay thằng ngọc mày ngọc à dễ con nồng hế em lại căng mà sơ bạch bác ọt đạ thế crop em lại căng ọt lẹ thế tờ lẹ ai toàn ngọc à dễ con dạ khi em bà ôn dây thằng ngày ní banh chân cả banh banh trong gần lành bài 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 mình bán đệ đệ đọ tầng hàm thông ngọc hai ngay nè bỏ ra mình xem tầm ngay nè tao sai ngọc ok xong tập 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 ព័ត៌មានខ្ញុំតែមួយថ្ងៃនេះតាសែនងាប់ខ្ញុំប្រាប់បងប្អូនណាតាសែនត្រូវតែឆ្លើយថាតាសែនមិនអនុញ្ញាតឲ្យចិនធ្វើទេពីព្រោះហេតុអីទេពីព្រោះបាទតាសែនព្រមនិយាយអញ្ចឹងចាតាសែនសារភាពតាសែនក្បត់រដ្ឋធម្មនុញ្ញខ្មែរតាសែនជាប់កុករដ្ឋដងតាសែនតែងតែចាប់ខ្មែរដាក់កុកមែនទេម្ដងនេះហ៊ុនសែនចាប់កុកហើយបានអ្នកណាគេព្រមចាប់ហ៊ុនសែនដាក់គុកទេចាអ្នកនឹងក្បត់រដ្ឋធម្មនុញ្ញហើយជាតុលាការក៏អត់គោរពច្បាប់ជាព្រះអញ្ញាអត់គោរពច្បាប់ចានីតិប្រតិបត្តិនីតិបញ្ញត្តិចានឹងតុលាការនោះ3យោចាគឺសភាអីចឹងណាចាគឺតុលាការនោះចាគឺអាចធ្វើច្បាប់3មុខនឹងត្រូវចាប់តសែនដាក់គុកហើយចានីតិប្រតិបត្តិនីតិបញ្ញត្តិចានឹងតុលាការ3ណាចាចឹងដូចខ្ញុំនិយាយចឹងម្ដងនេះតាសែនរត់អត់រួចទេតាសែនរត់អត់រួចទេចាគេថាមិនទេបងប្អូនធ្វើអាក្រក់ចុងក្រោយងាប់ចាងាប់នឹងអំពើខ្លួនឯងមែនចានីតិប្រតិបត្តិនីតិបញ្ញត្តិទៅណាអស់ហើយហេតាសែនក្បត់ហើយចាប់តាសែនចាប់តាសែនកាត់ទោសហើយបើអ្នកឯងកាន់ទាំង3នឹងអត់ចាប់តាសែនដាក់គុកទេអ្នកឯងរឿងធំហើយពីព្រោះតាសែនក្បត់រដ្ឋធម្មនុញ្ញខ្មែរពីព្រោះចិនមានកុងត្រា30ឆ្នាំរដ្ឋាភិបាលចិនមានកុងត្រាណាអូបងប្អូនអើយចាមិនទាន់បានចាប់ដាក់គុកម៉ែអាមីផងតាសែនចាប់គុកព្រៃសមុនហើយអេយកតាក់ត្វាំងថ្លុងណាចេះម្ដងនេះកុំដាក់ត្វាំងថ្លុងនៅចិត្តស្រុកយួនហើយសួរតាសែនរត់ទៅយួនហេនេះបងប្អូនចាហ៊ុនសែន700ហ៊ុនសែន700កុំនិយាយភាសាយួនដាក់ចាខ្ញុំសាប់យួនណាចាណាណាគេមិនពេញចិត្តចាអោឲ្យកំភៃថ្ងៃនេះតាមសបាយវាទៅចាយើងនិយាយសាច់ការបងប្អូនកំភែអធិនសិនជាមួយនឹងពួកហ្នឹងចាគឺចាប់អារម្មណ៍រឿងយើងចាបើសិនតែអ្នកណាប្រើភាសាចេះបងប្អូនគាត់រីកាមកខ្ញុំនឹងប្លុកចោលផងចាចាតែប៉ុណ្្នឹងបានព្រោះការងារយើងសំខាន់ណាបងប្អូនចាអ្នកការងាររបស់យើងនៅក្នុងទំព័រ Facebook របស់ខ្ញុំថ្ងៃនេះគឺសំខាន់ណាអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនត្រង់ហ្នឹងចាហ៊ុនសែនគឺចិត្តដាច់ខ្សល់មែនដាច់ខ្សល់មែនហើយព្រោះហ៊ុនសែនរំលោភលទ្ធិរំលោភមិនមែនលទ្ធិប្រជាធិបតេយ្យរំលោភរដ្ឋធម្មនុញ្ញរុនសែនក្បត់រដ្ឋធម្មនុញ្ញអញ្ចឹង3ស្ថាប័នត្រូវតែចាប់ហ៊ុនសែនមកកាត់ទោសហើយចាចាប់ហ៊ុនសែនមកកាត់ទោសហើយចាអញ្ចឹងខ្ញុំសូមនិយាយចូលសាច់រឿងមួយទៀតទៅចាស់ណាចាអញ្ចឹងមូលហេតុអីបានអាមេរិកកាំងប្រឹងសម្បើមហេមូលហេតុអីបានអាមេរិកកាំងប្រឹងសម្បើមនេះមែនទេចាពីព្រោះអាមេរិកកាំងត្រូវការកំចាត់ចិនបើមិនកំចាត់ចិនចិនកំចាត់គាត់ហេចូនអីគេហ៊ុនសានទៅយកចិនមកចាធម្មតាទេកាលណាហ៊ុនសានចិនវាចូលក្នុងផ្ទះហ៊ុនយើងផ្ទះតាសែនចាបើចង់វៃអាចិនតើទៅវៃតាសែនពួកតាសែនមកចាប់គេអាឡោសាយចាតាសែនគាត់គឺជាមកចាប់ទេចាគាត់ទៅហៅចិនចូលផ្ទះគាត់ចាបើចង់ចាប់អាចោនៅក្នុងហ្នឹងចាតើទៅចាប់តាំងមកចាស់ទេហ្នឹងឯងចាប់តាំងតសែហ្នឹងឯងចាអញ្ចឹងស្រួលតែម្ដងនេះចាខ្មែរតើចេះបាក់ហៅអាមេរិកមកជួយអូយពីថ្ងៃនេះខ្ញុំទៅបាតកម្មលោកអាមេរិកអើយងេចឡើងវិញទៅនៅចិត្តវាយហោចាលោកអាមេរិកអើយលោកអាមេរិកអើយឥឡូវបានដូចចិត្តហ្មងចាគឺលោកអាមេរិកកំចាត់តសែហ្មងចាមកមើលមើលមកចា
អាមេរិកអត់មានទៅនិយាយមួយចិនទេនិយាយមួយណាតាសែនបងប្អូនសាបងប្អូនយល់ន័យសាម្ដងនេះគឺយើងនេះខ្មែរគេថាម៉េចទេសាគឺខ្មែរគេថារោឧបទេសជក្រានងាររោឧបទេសជក្រានងារបងត្រៃនិយាយកំប្លែងណាសាបងខ្ញុំអត់ដែរស្គាល់បងពីមុនទេចាប់ដើមស្គាល់ទៅចាប់ថ្ងៃតទៅសាសូមបងប្អូនខ្មែររៀនស្គាល់បន្តទៀតទៅសាជឿថាស្ដាប់តមកទឹកអីគឺថាជក់លែងតែណារួចហើយចាហើយកើនចំណេះទៀតហើយមានកិច្ចការដ៏សំខាន់ដែលបងប្អូនហ្នឹងបានរុងរឿងទៀតនេះរាល់អ្នកស្ដាប់ខ្ញុំទាំងអស់ខ្ញុំនឹងបងប្អូននឹងស្ដាប់អនាគតបងប្អូននឹងទទួលបានដូចដូចគ្នាចាមិនមែនត្រឹមតែប៉ុណ្្នឹងទេបងប្អូនចេះរបៀបធ្វើកិច្ចការទាំងអស់ទៀតចាត្រីនៅក្នុងសមុទ្រឲ្យអាយអាអាម៉ាបានសង្ឃឹមហើយអីនេះខោកបាអាយខោកអាបេះដូងមួយទៅខោកអាបេះដូងអោខោកអាណាណាបេះដូងមួយណាមកចាំមិនចាប់អារម្មណ៍វាទេចាំថ្ងៃតទៅចាយើងចាប់អារម្មណ៍រឿងយើងថ្ងៃនេះសិនអញ្ចឹងខ្ញុំសូមនិយាយរឿងមួយចាប់ពីពេលនេះតទៅបងប្អូនហ្នឹងទេចាពីព្រោះបើយើងចង់កំចាត់តសែនមិនមែនប្រើកម្លាំងយើងតែមួយមុខទេបងប្អូនយល់ហើយខ្ញុំតែងប្រាប់បងប្អូនហើយយើងឈឺបោះយើងកាត់បោះចាយើងមិនមែននិយាយពីរឿងបោះឈឺបោះឈឺទេបើយើងមានសមត្ថភាពយើងមិនមែនកាត់បោះទេបើយើងមានចាមានការអនាម័យការពារគ្រប់បែបយ៉ាងវាមិនអាចកាត់បោះទេមកពីយើងមានបញ្ហាទៅពីកាត់បោះអញ្ចឹងយើងធ្វើម៉េចយើងមិនអាចការពារបោះដោយខ្លួនឯងព្យាបាលបោះដោយខ្លួនឯងទេទៅរកដុកទ័រណែអ្វីដែលខ្ញុំចង់បានរាល់ថ្ងៃគឺទៅរកដុកទ័រចាដូច្នេះមួយថ្ងៃមួយថ្ងៃយើងត្រូវការដុកទ័រដែលលោកសំរងស៊ីចានឹងថ្នាក់ដឹកនាំសង្គ្រោះជាតិដាំកំពុងតែការទួតនោះចាអានោះដុកទ័រចាអញ្ចឹងការដែលទៅរកដុកទ័រហ្នឹងមិនមែនមានន័យថាត្រូវទៅរកដុកទ័រដុកទ័រមកទេចាមើលដែរដុកទ័រទាំងអស់មកមែនតែដុកទ័រអាមេរិកវាខ្លាំងជាងគេពិភពលោកនេះណាអាក្បត់ជាតិមួយណាក៏ដោយងាប់តែសារអាមេរិកទាំងអស់ចាអាមេរិកវាយទាំងអស់អាប៊ីនឡាឌីនចាអាសដាមចាអាកាដាហ្វីអូគ្រប់គ្នាគឺអាមេរិកចាវ៉ានីសូឡាណាក៏ដោយអាមេរិកទៅមុនទាំងអស់ដូច្នេះអ្វីដែលយើងចង់បានគឺអាមេរិកឥឡូវបានដូចចិត្តហើយចាហ៊ុនសែនរាល់ថ្ងៃបាក់ភៀកួតឈាមហ៊ុនសែនខ្ញុំបាននិយាយហើយអំពើអាក្រក់នេះកុំគិតឯសោះណាថាអំពើអាក្រក់អាចរះសាអំណាចបានយូរនោះអំពើអាក្រក់ត្រូវតែរលីប្រជាប្រដ្ឋខ្មែរត្រូវតែចេះនយោបាយដោយខ្ញុំចឹងមិនមែនអ្នកនយោបាយទេត្រូវតែចេញមកធ្វើនយោបាយដើម្បីអីកសាងទឹកដីចារើបំរាស់ចាការពារយុទ្ធធរអញ្ចឹងមកខ្ញុំប្រាំទៅក្រុមគាំទ្រហ៊ុនសែនពីនសល់មិញបងប្អូនឮហើយខ្ញុំបាននិយាយហើយថាកិច្ចឡើងមួយនេះចារាល់ការនិយាយមិនមែនជាការលេងសើចទេទោះបីនៅក្នុងការលេងសើចក៏នៅក្នុងការបង្រៀនជួយចែករំលែកដែរឲ្យដកថយដកថយឲ្យលឿនកិច្ចឡើងមិនមែនចេះតែនិយាយទេតាដកថយឆាប់ដកដល់ថយទៅចាងិច្ចឡើងតែនិយាយកອດកហើយខខហើយចាមួយនេះណាកុំសង្ឃឹមថាយកលុយមកឲ្យខ្ញុំគឹមស៊ីនោះចាខ្ញុំប្រាប់ហ่าមួយជីវិតរបស់ខ្ញុំបើខ្ញុំមានលុយគឺមានលុយតែសាសនាដែរចាខ្ញុំអត់មានយកលុយថោកទេពណាគេពីព្រោះដើម្បីអីកុំឲ្យកិត្តិយសរបស់ខ្ញុំធ្លាក់ចាតាខ្ញុំប្រាប់ថាអ្នកគាំទ្រស៊ីពីទៅនៅស្រុកគេទាំងអស់ដកថយខ្ញុំឲ្យដកថយណាពីព្រោះខ្ញុំស្រឡាញ់អស់លោកខ្ញុំកាត់ពីអស់លោកពីព្រោះអស់លោកតែងប្រាប់ខ្ញុំខ្លួនឯងថាលោកជាខ្មែរចំណុចឲ្យបាក់ខ្ញុំឲ្យដកថយពីព្រោះលោកកំពុងតែចូលរដូវមួយទៀតបន្តិចទៀតណាបងប្អូននឹងស្គាល់ថារបៀបមិនគឺវៃហ៊ុនសែនអូខេចូលដំណាក់ទី2ចាពីព្រោះហេតុអីបងប្អូនដឹងទេចាគេដឹងថាចិនកំពុងតែមានមហិច្ឆតាគ្រប់គ្រងអាស៊ីប៉ាស៊ីហ្វិកអញ្ចឹងនៅក្នុងអាស៊ានប៉ាស៊ីហ្វិកហ្នឹងក៏គេចាប់ដាក់ខ្សឹបគ្នាដែរអញ្ចឹងគេអត់គ្រប់គ្រងហ៊ុនសែនទេចាពីព្រោះគេខ្លាចមានបញ្ហាពីព្រោះចិនកំពុងតែគ្រប់គ្រងគេទី1ទី2ចាវាកំពុងតែឡោមព័ទ្ធសមុទ្រខាងត្បូងអញ្ចឹងប៉ះពាល់អាស៊ីប៉ាស៊ីហ្វិកដែរហើយក៏ប៉ះពាល់ចរន្តផ្លូវដាររបស់អាមេរិកដែរពីព្រោះអាមេរិកមិនមែនរុស្ស៊ីទៅជាមួយអឺរ៉ុបទេចាអាមេរិកត្រូវចេញចូលមកអាស៊ីជាពិសេសចាខ្ញុំមើលនយោបាយលោក President Obama ចាមិនទាន់ដល់លោក Trump ផងចាលោកដាងអាចជិះ Trump ផងចាតាំងពីលោក President Obama គាត់បាននិយាយដែរថាសាររដ្ឋអាមេរិកចាប់ដើមពាណិជ្ជកម្មថ្មីគឺបាញ់ព្រួយមកអាស៊ីប៉ាស៊ីហ្វិកច
ចាពីព្រោះបើគាត់មិនធ្វើអញ្ចឹងទេចិនវាមានមហិច្ឆតាមួយគឺគ្រប់គ្រងខាងប៉ែកខាងហ្នឹងបើគ្រប់គ្រងខាងប៉ែកខាងហ្នឹងពិភពលោកនឹងវាអត់រស់នៅអត់ស្រួលអញ្ចឹងបានអាមេរិកគេដាក់បុនចិននេះអាមេរិកមិនមែនល្ងងទេឆ្លាតណាស់ខ្ញុំប្រាប់ណាគំនិតអាមេរិកជ្រៅណាស់គំនិតអាមេរិកប្រកែកណាស់គ្រាន់តែគេអស់ទុកមិនឲ្យអង្គើតាក់ទេចាគេដឹងខ្ញុំស្រាប់សារនយោបាយលោកប្រេសីដិនអូម៉ាម៉ាតាំងពី President Obama និយាយដែរចាគាត់ឡើងជា President គាត់ថានយោបាយរបស់អាមេរិកគាត់និយាយប្រាប់ពួកយើងបងប្អូនគាត់ថាពួកយើងអត់ចាប់អារម្មណ៍ចាអញ្ចឹងមកខ្ញុំថាហេតុមកខ្ញុំចូលនយោបាយប្រឹងខ្លាំងខ្ញុំនឹងថាខ្ញុំកំពុងធ្វើគ្រោះថ្នាក់ណាគ្រោះថ្នាក់នៅពេលខ្ញុំទៅស្រុកខ្មែរទេខ្ញុំនៅអាមេរិកមានគ្រោះថ្នាក់ចាអាមេរិកកាំងណា Who you are អាមេរិក United States ណាចាអញ្ចឹងមកខ្ញុំលូត្រាខ្ញុំទៅស្រុកខ្មែរគ្រោះថ្នាក់មែនបើខ្ញុំនៅទីនេះអត់អីទេខ្ញុំដឹងចាពីព្រោះនយោបាយរបស់អាមេរិកបាញ់មកអាស៊ីប៉ាស៊ីហ្វិកអញ្ចឹងមកបាញ់មកអាស៊ីប៉ាស៊ីហ្វិកបងប្អូនដឹងស្រាប់ហើយវាទៅចំហចិនមិនមែនទៅទេអាមេរិកគេបាញ់មកទេដោយសារមានបញ្ហាបើគ្មានភ្លើងអត់មានផ្សែងទេបងប្អូនត្រូវចាំណារាល់រឿងទាំងអស់បើគ្មានភ្លើងអត់មានផ្សែងទេមានផ្សែងប្រកបជាមានភ្លើងហើយមែនទេចាអាមេរិកសម្ព័ន្ធមិត្តច្រើនណាស់ចិនអត់មានសម្ព័ន្ធមិត្តចាខ្មែរអង្គរនិយាយទៅអញ្ចឹងអត់កេចឡាងអត់សនារាអបសុកណាចាឲ្យតែបងប្អូនណាគាត់ចាប់ដើមមកយល់ថាព័ត៌មានមួយណាខ្លាំងអ្នកនិយាយមួយណាខ្លាំងចាអាកន្លែងហ្នឹងមិនខ្មែរឆ្លាតចាមិនមែនមួយថ្ងៃវល់ល្ងាចគឺគេដូចកកដូចច្រឡកកោចាដូចច្រឡចាប់ឆាយហ៎អូដាច់ខ្យល់ហ៎ចាគូក្បាលអំវិញនឹងទៅខាងណាខ្ញុំឲ្យខ្ញុំនៃនិយាយព័ត៌មានខ្លួនឯងក្រោយខ្ញុំស្ដាប់មិនមែនខ្ញុំមើលងាយអ្នកព័ត៌មាននិយាយ Facebook ទេខ្ញុំស្ដាប់ខ្ញុំមិនចេះតែស្ដាប់ដែរចាកន្លែងសារនយោបាយ10នាទីខ្ញុំស្ដាប់តែប្រលើមួយម៉ោងអត់បានបញ្ចោចខ្ញុំមកស្ដាប់ទេចាអត់បានបញ្ចោចចាខ្ញុំរៀនដែរព្រោះខ្ញុំត្រូវការចេះដែរខ្ញុំត្រូវការរៀនពីគេរាល់ថ្ងៃខ្ញុំរៀនមិនមែនតែខ្ញុំចេះមកពីណាទេ research មកក្នុងរយៈមួយតកាយខ្ញុំត្រូវការ research every hour ចាំខ្ញុំចង់និយាយបន្តទៀតណាចាអញ្ចឹងហេតុអីបានអាមេរិកគេបាញ់ព្រួយមកអាស៊ីប៉ាស៊ីហ្វិកទេពីព្រោះគេដឹងថាកម្រងចិនបាញ់មកខាងអាស៊ីប៉ាស៊ីហ្វិកវាមិនអាចទៅគ្រប់គ្រងអារ៉ាប់បានទេខ្ញុំប្រាប់មួយទៀតចិនណាទោះបីវាខ្លាំងប៉ុណ្ណាក៏អារ៉ាប់អត់ទុកចិត្តដែរអញ្ចឹងប៉ះខាងអារ៉ាប់ទាំងអស់ចិនមិនអាចប៉ះបានអញ្ចឹងចិនមានបំណងមួយគឺមកខាងទ្វីបខាងអាស៊ីហេនឹងអ្នកណាក៏ដឹងខ្ញុំក៏អាចដឹងអ្នកនយោបាយអាមេរិកខ្លាំងដឹងខ្ញុំក៏ដឹងដែរគូក្បាលយើងមិនសូវចាញ់គេដែរចាដូចកូនខ្ញុំរៀននៅសាលាអញ្ចឹងចាគូអាមេរិកខ្លាំងកូនខ្ញុំលេខ1លើផងចាអញ្ចឹងមកខ្ញុំប្រាប់បងប្អូនមិនមែនធម្មតាទេចិនមានមេចតាប៉ុន្តែចំណិតខ្សែរបស់ចិនគឺចិនមិនអាចគ្រប់គ្រងយូរ៉ុបបានយូរ៉ុបពួកស្បែកសគេមិនទុកចិត្តអាចិនទេហេត្រង់ចំណេញឯងទៅគេដឹងថាចិននឹងត្រឡប់មកខាងអាស៊ីទាំងអស់អាមេរិកដឹងក៏អាមេរិកបាញ់ចាប់ដើមធ្វើសនយោបាយនឹងដែរចាគឺបាញ់តាំងពីលោក President Obama ឥឡូវឃើញអាមេរិកគិតត្រូវធ្វើត្រូវយល់ត្រូវមែននេះអាមេរិកកាំងខ្ញុំប្រាប់បងប្អូនណាប្រទេសគេជឿនលឿនយ៉ាងហ្នឹងភាសាអីគិតត្រូវធ្វើត្រូវគិតត្រូវធ្វើត្រូវមានន័យថាម៉េចគេប្រកាសឯងមនុស្សដែលប្រកាសគិតត្រូវធ្វើត្រូវមនុស្សដែលប្រកាសគិតខុសធ្វើខុសណែខកគ្នាត្រង់ណាខកគ្នាត្រង់ហ្នឹងគិតត្រូវធ្វើត្រូវកែមនុស្សប្រកាយគិតខុសធ្វើខុសហើយមនុស្សអត់តន់ប្រកាយអាមេរិកគេដឹងណាអញ្ចឹងមកអាមេរិកគេចាប់ប្រាំមកខ្ញុំប្រាប់ថាតាសែនងាប់ងាប់មែនងាប់ងាប់មែនងាប់ងាប់មែនតាសែនងាប់ចាខ្ញុំគិតថាមិនខ្ញុំតែងតែប្រាប់បងប្អូនថាតាសែនតិចទៀតអាមេរិកបុកមកខ្លាំងទៅចារើសាររើច្បាប់របស់យើងចេញមកទៅតាសែនហ្នឹងគឺចាប់ចាប់គុកតែម្ដងម៉ាក់ដងនេះហ៊ុនសែនឯងកញ្ញោតែខ្ញុំឮតាសានលើដូចតាហិញមនៀនបើចង់រើដល់ចាធ្វើស៊ីតាហិញមនៀងឥឡូវចាធម្មតាទេបងប្អូនចាវានៅជុំគ្នានៅពេលវាបានស៊ីដល់ពេលខនអាមេរិកាំងបាញ់ព្រួយមកខ្លាំងចាវាចាប់រាំបែកចាមិនទេវាចង់បែកទេវាត្រូវតែបែកព្រោះអីវាខ្លាចងាប់ចាបើខនពួកនេះចង់បែកតាសានធ្វើស៊ីមុនណែតាសានក៏មិនណយដែរណាក្រុមតាសានណាចាពេលចង់បែកចាំមកខ្ញុំថាអាវាធ្វើស៊ីអីស៊ីទៅបាយសិនទៅប្រយ័ត្នតិចទៀតងាប់ទាំងអស់គ្នាណោះចាប់គុកអត់ចេញឲ្យរួចទេសោះក្បត់ជាតិអូម្ដងនេះក្រុមតសានចាប់គុកសិតតក្បត់ជាតិពីប្រអាមេរិកគាត់ថាខ្ញុំមើលតម្រុយអាមេរិកធ្វើចាតសានក្បត់ជាតិបន្តិចទៀតរដ្ឋធម្មនុញ្ញកាត់ទោសតសានពីប្រជាជនវាអសុខចិត្តទេចិនត្រូវលើកផតាំងមកប្រឹងប្រោមកយើងច
vì ăn ấy với ta ta san chiên này dụ đàm trấy chẳng mình sất sẽ nghe cho mùi vía nè à lấy châu đặt sạch rừng nắng chẳng dân có to rừng nắng à mấy có to rừng nắng trong đó ta san có bọt chịt hai đấy mang ta san có bọt chịt mình tích tiết bằng một đằng ra chân nâng à dù á cả nào vì lên bàn xì á vì chèn ta san từng ngọt châu có bốn môi thì ra lời chà từ đá từ ra từ ra đá từ đá máu sai co mà không chà cứ ri sai co từ ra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  mong rồi ngay chà dù ai chỉ bẻ chui cà phê tất đây không à chà khi nhóm bạn tập mẹ ta à mấy cứ tăng bị đau máu này dễ trăng á chà tăng bị sập sang chân thì chỉ nhà mà phải bay tổ lạc trăm cây sập môi nâng kịch prom riêng bậc khmer nam mấy chứ chà bậc khmer lo president Reagan tàu quay cho môi nâng à Soviet giáp quan Soviet thế chà ăn được bao nhiêu thế nhóm ra bằng ôn chấm nón ta Reagan hay nên là cái khăn được không được ấy chà cứ lột trôi bù nâng cứ à bốc rồi bảo lột trôi đập vào bù quật khăn nè quật căng căng được khang à CIA nè khăn mình tên nè ban rum li xã quan sự việt nâng bàn chà cứ đại chương rồi bảo lột President Reagan này tôi sai chứ đâu à chà cái khăn cái miên chăng chà cái miên mà nó khăn á chăng ban làm ra chui dương cho nè อเมริกมันเป็นจังตำแต่ช่วยยังทำนะช่วยช้านะปัญหาได้บ้างมันตกเยอะปีโปรยเยอะก็จะกลายทาร์เก็ตจะกลายเบ็ดดงจังการต่อสู้ระบายเยอะเนี่ยมันเป็นต่อสู้ทำนายเอาแต่ฉลองพอดเอาแต่ทำไมดับประมุ่ยลีเนี่ยต้องเอาให้ได้มาขยมเจ็ดในโยปาร์มินอันตราเจ็ดไอ้บองโปนี่เยอะจะกำลังมวยได้นะอเมริกคลั่งแบบปัญหาเขาแกก็จะสัตว์อันตราเจ็ดแกก็จะสัตว์ประเทศมวยทีปันใต้บัดจังไอ้อำนาจเกิดตัดสำนักบานลื้นยื่นจีมาจากตัดได้จ้ะเถื่อโจรมบันติดเตี้ยบบางโมดังทาไม่คลายจิตสไทยถ้าคลายจิตสไทยปีปรามได้ก็จับทางเกิดโย่ไว้จ้ะบัดจับจมรุ่งขมายโย่ไว้จ้ะจับขมายโย่ให้บ่มันจับขมายโย่เต้จ้ะเวียนหนังเมียนชูเชอร์กระจ้ะอนาคตกระจังขมายเยอะสำนักแต่ขยมันปราบองโอนประมาณนั้นจ้ะอะไรรีไซเคิลตลอดมาไว้ไงจ้ะการในยังเรียนต่างประมาณเลเวลบ้านรัฐพัลมาต้องอายจ้ะสิบปีใบโดยจานบอกสไลน์สกัดในยัยเตยจามพิจารขยมจ้ะขยมปราบหายบันติดเต้นอ่ะบองโอนหนึ่งดังไตรครองสิบปีรถอ่ะให้ขยมันปราบเตอร์บองโอนกำตัวกันนะปะไปชี้จนในสกีต้องอ่ะจ้ะจริงจ้ะขยมันในยัยเหมือนเล่นสายเต้นนะเราแต่จ่าจังปลุกขยมดังหายฉบับเอชอปรามลอยมาไพ่ประมุ่ยนี่เวแปะปอนอยู่มวยอ่าโลกจังสังเกตระบาดโลกกินหนังดออเมริกันแต่เมนฉบับอะไรขยมสู้มนหนังเกตจะช่วยสังรู้เยอะเกย์โยไอแต่สังรู้เกย์เมนฉบับสั้นเกย์เมนตาหยาสักสั้นบักเมนตาหยาสักเกย์มาเถอะกาบ้านจังฉบับนั่งถือแต่จังจังอ่าโลกได้กำตัวกันหาปัจจุบันอ่าโลกหนังดอสังเกตเจ้าจะมาขยมตาขนงเนียมยืนจิตขมายดูขี้ขยมมันประกันท้าอ้อลูกกระหล่องมองทวักเกาะเต้จะไปปลุกในโยบายขมายตั้งแต่เจ้ากาปีขมายจะขยมเชื่อตาอ้อลูกมันอ่ะเกาะโดยหุ่นสายเต้จะอ้อลูกกลั่นแต่วงเวงจะชลุอำนาจจะจะเจงจิตบรรทอนบ่าจังซอกจะเจงขยมมาในยีมาดองไงมาดองติดจะยืนจิตจนจิตขมายตั้งเจ้ากาปีขี้เอาจะเจงบ่ามันจะเจงเต้กรุธาทอมักขยมมันดังเลยจะขยมมันดังเต้อ๋อลูกกับเล็กนะบ่บ่ไม่ได้ดอกสิสังเกตอ่านลูกเจ้าเฮ้ยอ๋อลูกตอนนี้สกปรกก็อัดสกได้ไปเจี๊ยบปลาขมายสอบแล้วกันไปเจี๊ยบกับปลาขมายดังทานลูกกับปงไตเถอะปะปกติก็ในสกปรกขมายก็ทำมันเหมือนรุ่ยก็ในยี่เหมือนรุ่ยลูกบ้านนำเลยสกเกลูกเถอะปะปกติขยมโซ่ท่าการเถอะกิจจับมันมาดมันมาดมันเอากิซองสักยังเต้จ้ะตัวแต่ยังกับมันกิจจับเนี่ยนะจังทวายขยมชีจับกองกันเลยซะถ้าขยมมันเจสองสักขยมเจสองสักปันใต้มนุษย์ขยมกู้จีเนียรินเศร้าขยมเตยสองสักตามฉบับปันใต้มันมีในถ้าขยมมันเจสองสักเต้นะมนุษย์การนาเจสองสักมันหายมนุษย์เลยจะแค่สลับจะเวียจะชื่อสลับมนุษย์เตยเจสองสักวิจิกาปัดคำปรังทอยรอดไงกู้เตยการจังใต้สองสักโครงการในฉบับพวกขยมเนียรินเศร้าจะขยมปันในใจหายก็มก็ได้ซ่านะเนี่ยนากระบำปีนมือขย่มก็มทางเนี่ยไอรอดรวยยองขย่มส้มอันกันเลยนะขมายเตอร์เตอร์ไต้เนื้อคางอ่ำเรจิตอัดคางขมายจะไอหนึ่งอาจจะนานจ้า
វាគឺជាតម្រូវឲ្យយើងធ្វើអញ្ចឹងបើសិនជាយើងឆ្លងផុតទាំងអស់នេះរួចខ្មែរខ្លាចជាមហាណាចក្រពីព្រោះដើម្បីចាអាមេរិកក៏បាននិយាយតាំងពី President Obama ថានយោបាយអាមេរិកនឹងបាញ់ប្រួយមកអាស៊ី Pacific អញ្ចឹងគឺ target ចំតួខ្មែរខ្ញុំសារជ្រុលអលិញចំខ្មែរតែម្ដងបងប្អូនចំបេះដូងប្រទេសខ្មែរអញ្ចឹងអាមេរិកត្រូវធ្វើការខ្មែរមានណាបងប្អូនហ្នឹងហើយថាប្រទេសណាក៏ដោយឲ្យតែអាមេរិកមកចាក់ប្រទេសហ្នឹងប្រទេសហ្នឹងមានតែម្ដងអ៊ីស្រាអែលមានចង់ស្លាប់បងប្អូនមើលប្រទេសណាក៏ដោយឲ្យតែអាមេរិកចាប់យកធ្វើជាកូនចៅមានណាប៉ុន្តែវាត្រូវចេះចាគេជួយយើងយើងត្រូវជួយគេវិញចាពេលប្រុសយើងចំណេញដែរមិនតែទេយើងទៅជួយគេណាយើងជួយតែចំណេញយើងចំណេញទាំងអស់គ្នាអ្នកណាក៏ដោយកុំគិតថានៅរបបហ៊ុនសែនមានប៉ុណ្ណឹងបើរស់នៅជាមួយនឹងសហរដ្ឋអាមេរិកមានតចៅចាមានចាអ៊ុយតាតាខ្ញុំមកនៅអាមេរិកចង់ខំប្រឹងមិនតាន់មានខាងទេប៉ុន្តែដំណាក់ការកូនខ្ញុំរត់តែខ្លាំងដំណាក់ការចៅខ្ញុំរត់តែខ្លាំងមិនធម្មតាទេណាបងប្អូនមានជាងរស់នៅកុំមុនីទៀតគាត់តែយើងមកភ្លាមមិចតែយើងមានកាត់បើយើងមិនតាន់ចេះភាសាគេប៉ុន្តែដំណាក់កូនយើងចាពេលប្រុសស្រុកគេមិនមែនឲ្យប្លន់ណាគេមិនឲ្យកាប់ព្រៃលក់ណាចាឲ្យចង់តែធ្វើទៅប្រៀបដូចអ្នកស្រុកខ្មែរកាប់ព្រៃលក់មិនកើតចារៀននិយាយការប៉ັດកោះចារៀននិយាយការប៉ັດចាងេចឡើងនិយាយនេះត្រឹមត្រូវណាស់លោឲ្យអ្នកមិញត្រូវតែយល់ទាំងអស់គ្នាចាខ្ញុំតែងតែប្រាប់បងប្អូនគ្រប់នានាការទាំងអស់ចាគ្រប់ស្ថាបនៈទាំងអស់រៀបរាប់ឡើងខ្ទេចប៉ុន្តែវាទៅចំពោះមនុស្សមួយចំនួនដែលវាស៊ីឈ្នួលហ៊ុនសែនវាពេញចិត្តទេវាថាខ្ញុំនិយាយមិនត្រូវវារៀបកម្រងដេញខ្ញុំចោលកំគិតឲ្យសោះណាថាគេឡើងមិនស្គាល់សត្រូវបើគេឡើងមិនស្គាល់សត្រូវគេឡើងមិនមែនជាអ្នកនយោបាយទេអ្នកនយោបាយត្រូវស្គាល់សត្រូវគ្រាន់តែគេអ្នកឯងធ្វើដាក់ខ្ញុំឈាមតិចអ្នកឯងត្រូវទទួលវិញឈាមតិចវិញអាមេរិកក៏ចឹងដែរចិនធ្វើដាក់គាត់គាត់ធ្វើដាក់ចិនវិញត្រឹមត្រូវហើយអ្នកឯងដកដាល់ចាក់ខ្ញុំហ៎បាទខ្ញុំមិនដកដាល់ចាក់អ្នកឯងទេអ្នកឯងកុំគិតថាខ្ញុំនឹងមិនមែនជាមនុស្សនោះអ្នកដកបិសញ្ជាតិមុនគេគឺចាមសុកបន្តិចទៀតដល់ថ្ងៃខ្ញុំបានប្រាប់ហើយថាបើបងប្អូនខ្មែរមិនព្រមចាអ្នកគមត្រូលស៊ីពីមិនព្រមដើរថយក្រោយទេអ្នកនឹងគ្រោះថ្នាក់ពីព្រោះគេចឡើងនិយាយមិនមែនចេតនាខឹងនិយាយទេគឺស្រាវជ្រាវកន្លងមកបងប្អូនចូលស្រាប់ខ្ញុំបងប្អូនដឹងហើយចាសួស្ដីបងមុំសម្បូរសួស្ដីបងប្អូនអរគ្នាចាកូនខ្មែរមិនភ្លេចទេអាចោកុំនីចិនចាកុំនីចិនយួនចាត្រឹមត្រូវចាល្អហើយនេះមិញអូខេគិតតែគ្រួសារនាងឯងទៅស្រុកមានអ្នកអីគិតតែគ្រួសារនាងឯងទៅស្រុកមានអ្នកគិតហើយហ៎ចាកាលណាធ្វើជាមនុស្សល្អគេមិនដែរប្រើភាសាហ្នឹងទេខ្ញុំមានកូន2ខ្ញុំតែងតែប្រើកូនខ្ញុំតាមមិនទេចាខ្ញុំប្រាប់ឲ្យកូនខ្ញុំខំរៀនខ្ញុំប្រាប់ឲ្យកូនខ្ញុំដើម្បីអីបើគ្រាន់តែចិញ្ចឹមជីវិតខ្ញុំប្រាប់កូនខ្ញុំថាមិនបាច់ខំរៀនទេសមត្ថភាពម៉ែអាចចិញ្ចឹមកូនបានប៉ុន្តែហេតុអីបានខ្ញុំប្រាប់ឲ្យកូនខ្ញុំខំរៀនទេដើម្បីសងគុណប្រទេសអាមេរិកដែលបានមកនៅទី1ទី2ដើម្បីសងគុណទៅខំរៀនខំរៀនដើម្បីជួយគេទៅវិញបើគ្រាន់តែបាយមួយចានត្រឹមតែផ្ទះនៅម៉ែមានសមត្ថភាពមើលកូនបានចាម៉ែគេឡើងមកនេះអាចមានសមត្ថភាពបានណាចាប៉ុន្តែខ្ញុំចង់ឲ្យកូនខ្ញុំចេះជួយអ្នកដទៃណាបាំងម៉ែប្រឹងយ៉ាងហ្នឹងមើលកូនយ៉ាងហ្នឹងឲ្យកូនរៀនខ្លាំងយ៉ាងហ្នឹងចាបើប្រឹងតែគិតគូរតែខ្លួនឯងងេចឡើងរស់ដល់ថ្ងៃនេះទេងេចឡើងបោកអញ្ចឹងស្លាប់ចាងេចឡើងខំដល់ថ្ងៃនេះមិនមែនសម្រាប់តែខ្ញុំគ្រួសារខ្ញុំចា family ខ្ញុំទេគឺងេចឡើងរស់ព្រោះតែចង់ឲ្យបងប្អូនទាំងអស់គ្នាបានសុខចាទៅរស់ដល់ថ្ងៃនេះណាចាមានរស់ត្រូវតែមានអាការផ្លូវដើរហើយបើខ្ញុំគ្មានផ្លូវដើរទេចាខ្ញុំអត់ធ្វើជាងេចឡើងចាអញ្ចឹងខ្ញុំក៏ប្រាប់កូនខ្ញុំទៅកូនខ្ញុំដែរចាខ្ញុំប្រាប់កូនខ្ញុំដែរចារាល់ថ្ងៃឲ្យឯងខំរៀនពីព្រោះចង់ឲ្យកូនជួយអ្នកដទៃបើត្រឹមតែបាយមួយចានត្រឹមតែផ្ទះនៅម៉ែមានសមត្ថភាពចិញ្ចឹមកូនមិនចាំបាច់ទៅប្រឹងដល់ថ្នាក់ហ្នឹងទេមិនចាំបាច់រៀនចង់ស្ទាក់ខួរទេចាភាសាឯងនេះគឺជាភាសាយួនយួនឲ្យយើងគិតទៅខ្លួនឯងទេហូយួនឲ្យយើងខ្វល់ខ្វាយទៅខ្លួនឯងកុំខ្វល់អ្នកដទៃកុំខ្វល់ប្រជាជាតិយួនធ្វើឲ្យយើងគ្មានគុណធម៌គ្មានសីលធម៌មិនចេះគ
គេថាមិនចេះរស់នៅគ្មានកិត្តិយសឲ្យអាប់យោនេះមនុស្សទៅរស់នៅមានកិត្តិយសណាអាប់យោមិនហៅមនុស្សទេចាមនុស្សខុសពីសត្វត្រង់ហ្នឹងមនុស្សចេះពិចារណាចាបងស្រីឡាយរឿងប្រទេសជាតិបានល្អណាស់សូមឲ្យបងប្អូនយើងទាំងអស់គ្នាយកគំរូតាមបងស្រីកេតឡាងហើយឡាយរឿងប្រទេសជាតិដោយបងស្រីចាអរគុណចាខ្ញុំដូចនិយាយចឹងចាចាប់ពីពេលនេះតទៅយើងទាំងអស់គ្នាត្រូវតែចេះជួយប្រទេសជាតិដូចជួយខ្លួនឯងជួយខ្លួនឯងដូចជួយប្រទេសជាតិពីព្រោះហេតុអីចាការដែលយើងខំប្រឹងនេះដើម្បីកិត្តិយសខ្លួនយើងដែរកាលណាចេះជួយអ្នកដតីអ្នកដតីក៏ឲ្យកិត្តិយសមកយើងចាមិនមែនជួយអ្នកដតីគេមិនឲ្យកិត្តិយសទេពីព្រោះយើងជួយគេត្រឹមត្រូវចាកុំឲ្យយើងតែជួយចោលជួយមនុស្សខូចអានោះវាឲ្យកិត្តិយសយើងទេចាអានអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនអញ្ចឹងចាអាពួករត់ចោលស្រុកនឹងស្រាជាតិត្រឹមត្រូវបើយើងមិនរត់ចោលស្រុកគេដូចខ្ញុំអញ្ចឹងកំពុងនិយាយបើខ្ញុំនៅស្រុកខ្មែរដាច់បាត់ដោយសារតែខ្ញុំនៅអាមេរិកគេបងប្អូនមើលមើលលោកសំស៊ីនៅស្រុកគេតំណាងរាជសំខាន់ៗនៅស្រុកគេមើលលោកកឹមសកាបិចាក់ដាក់គុកបាត់ហើយណាហើយអ្នកដែលនៅស្រុកខ្មែរមួយចំនួនអីហ៊ានមកទេចាទោះបីនិយាយក៏មិនហ៊ាននិយាយខ្លាំងដែរអញ្ចឹងដោយសារតែយើងនៅស្រុកគេតើយើងអាចនិយាយមកសេរីថ្ងៃដែលយើងទៅបាតកម្មថ្ងៃទី17កក្កដាហ្នឹងដាក់ខានដែរយើងថាជំរុញឲ្យសភាអាមេរិកប្រឹក្សាអាមេរិកបោះឆ្នោតសម្រាប់ច្បាប់ទាំង4ត្រង់ណាស់ហើយបើសិនតែយើងនៅស្រុកខ្មែរនេះយើងធ្វើបានទេបើយើងបាតកម្មវិវាយយើងវាចាប់យើងវាចោតគ្រាន់តែពាក់អាវបណ្ឌិតកម្មឡើងក៏វាចាប់ដាក់គុកដោយប្អូនកុងរយ៉ាដោយប្អូនស៊ុងនិពន្ធណាស់អញ្ចឹងការដែលខ្ញុំកំពុងតែនៅស្រុកគេនេះមិនមែនដើរលេងទេបងប្អូនមើលខ្ញុំរាល់ថ្ងៃមើលខ្ញុំដែរដើរលេងទេខ្ញុំនៅអាមេរិក21ឆ្នាំសួរថាខ្ញុំបានដើរលេងទេជើងមិននៅស្រុកគេយើងមិនអែបភ្លេចស្រុកមួយពេលវេលាណាទេយើងខំប្រឹងធ្វើការយើងខំប្រឹងរស់ស៊ីយើងខំប្រឹងរៀនសូត្រមិនមែនតែខ្ញុំដឹងនយោបាយមួយថ្ងៃហ្នឹងទេជាន់ដល់ដីអាមេរិកពេលណាខ្ញុំតែងតែស្រាវជ្រាវទាំងអស់នៅសារថាអីបំណងរបស់ខ្ញុំមកស្រុកគេមករៀនសូត្រដើម្បីតែចៃជួនទៅរំដោះទៅការពារប្រទេសជាតិអញ្ចឹងបងប្អូនដែលមកស្រុកគេទាំងអស់នេះពួកគាត់មិនមែនមកដើរលេងទេពួកគាត់មិនមែនមកយករួចខ្លួនទេពួកគាត់ទាំងអស់នេះត្រូវត្រឡប់ទៅជួយប្រទេសជាតិយើងវិញបានពួកយើងមកនេះឯងកុំគិតអីសោះណាថាពួកយើងមកនេះចារត់ចោលផ្ទះចោលសបាយនោះគឺយើងរត់ដើម្បីមករកឲ្យគេជួយណាដឹងទេយើងឈឺចាប់ណាស់ពេលដែលយើងនៅក្នុងប្រទេសជាតិយើងពេលដែលយើងមើលឃើញតាមទំព័រ Facebook ឃើញប្រជាជនខ្វាច់គេគៀបសង្កត់ធ្លាក់ខ្លួនក្រចារាល់ថ្ងៃនេះចាគឺស្លាប់គ្រប់បែបយ៉ាងមិនថាស្លាប់តាមប្រភេទណាទេតាមផ្លូវចាមន្ទីរពេទ្យចាគីមីចាអត់មានសាលារៀនឲ្យកូនគ្រៀនគ្រប់គ្រប់ចាសាលារៀនក៏មិនល្អមន្ទីរពេទ្យក៏មិនល្អអាជីវកម្មបើកលក់ដូរអដាច់ចាឥឡូវនេះអ្នកនៅសិមរៀបនឹងក៏រត់តែបបាក់ជាតិនឹងមុនដែរចាហើយតុកតុកអីក៏ដោយអ្នកធ្វើការកម្មក៏ប្រឈមមុខច្រើនណាស់ចាពួកយើងឈឺចាប់ណាស់រាល់ថ្ងៃចាបងប្អូនមើលស្លៀកពាក់ស្អាតគួរតែបានសបាយគួរតែបានដើរលេងខ្ញុំអាចដើរទៅញគប់ផ្លែបែបយ៉ាងប៉ុន្តែហេតុអីមិនយើងមិនទៅអ្នកណាធំជាងខ្ញុំអ្នកណាធំជាងកយចាមនុស្សខ្ញុំមិនងាយអ្នកណាគេបជាបានទេបើគេបជាបានគេក៏យកលុយទិញក្បាលខ្ញុំបានដែរចាប៉ុន្តែហេតុអីទេចាខ្ញុំអានប្រាប់ហើយខ្ញុំកាន់នៅលើទឹកដីណាខ្ញុំត្រូវតែជួយទឹកដីហ្នឹងចាខ្ញុំត្រូវតែសងគុណទឹកដីហ្នឹងខ្ញុំធំនៅទឹកដីណាខ្ញុំត្រូវតែសងគុណនឹងទឹកដីហ្នឹងចាគាត់ជាមិត្តភក្តិជាបងជាប្អូនជាភូមិផងរបងជាមួយគ្នាចាខ្ញុំចិត្តមិនអាចទេចាអរគុណបងប្អូនស្រីចាស់អញ្ចឹងយើងចូលសាច់រឿងរបស់យើងតទៀតចាប់ពីគេនេះតទៅជនជាតិខ្មែរទាំងអស់ចាស់ស្រាប់នយោបាយសារឡើងវិញយើងត្រូវតែឈរនៅលើចំណុចមួយគឺលទ្ធិប្រជាធិបតេយ្យឈរនៅលើចំណុចមួយគឺស្តង់ដារលទ្ធិប្រជាធិបតេយ្យអញ្ចឹងហ៊ុនសែនកំពុងតែរំលោភរដ្ឋធម្មនុញ្ញហ៊ុនសែនកំពុងតែប្រឈមមុខនឹងក្បត់ជាតិអញ្ចឹងជនជាតិខ្មែរត្រូវតែចូលរួមជាមួយអាមេរិកពីព្រោះអាមេរិកគឺជាប្រទេសស្តង់ដារត្រង់ចំណុចនេះដែលហ៊ុនសែនឆាប់ងាប់ជាងមុនហ៊ុនសែនដួលទី1ច្បាប់អាមេរិកលុកដៃចូលហ៊ុនសែនដួលទី2ទី2គឺហ៊ុនសែនចាប់ចិនដោយសារតែចិននេះវារំលោភខ្លាំងនៅក្នុងប្រទេសខ្មែរហ៊ុនសែនដួលទី3គឺហ៊ុនសែនអស់កងទ័ពពីប្រពៃជនដែលជាអ្នកគ្រប់គ្រងគាត់ត្រូវត្រត់ហើយថយក្រោយហើយកំថាឡើយអ្នកគ្រប់គ្រងធម្មតានៅប្រទេសគេរត់
សូមបីតែនៅចប់ខ្លួនហ្នឹងសិនក៏រត់ដែរខ្ញុំបានប្រាប់បងប្អូនឯងថាខ្ញុំមិនទាន់នឹងចង់និយាយអាថ្ងៃហ្នឹងចាខ្ញុំស្ទើរតែចង់ដាក់ថ្ងៃផងប៉ុន្តែបងប្អូននឹងស្រាប់ហើយមនុស្សខ្ញុំអត់ចង់និយាយឲ្យវាមានភាពមិនល្អគេថាកុំឲ្យសម្ដីរបស់ខ្ញុំវាខ្លាចទៅជាសម្ដីអត់ន័យទេខ្ញុំខ្លួនឯងខ្ញុំដឹងថាហ៊ុនសែនដួលថ្ងៃណាផងអញ្ចឹងមកខ្ញុំគ្រាន់តែប្រាប់បងប្អូនថាខ្ញុំដឹងថាបន្តិចទៀតថ្ងៃណាខែណាហ៊ុនសែនដួលទៀតអោះប៉ុន្តែខ្ញុំអត់ចង់និយាយទៅចា At least I know 80% ចា 80% exactly ទេចាបន្តិចទៀតខ្ញុំដឹងប្រាប់បងប្អូនហ៊ុនសែនដើរថយក្រោយទៀតអោះចាហ៊ុនសែនសារភាពទាំងអស់ទៀតអត់មានផ្លូវជ្រើសរើសហ៊ុនសែនមានកន្លែងទៅនៅស្រុកខ្មែរក៏ចាប់តោះប៉ុន្តែវានៅក្រន់ជាងចាប់កោះទៅដល់ក្រៅរត់ទៅយូនក៏រត់អត់រួចពីប្រគេប្លុកអស់ហើយប្រទេសសេរីអញ្ចឹងមកខ្ញុំប្រាប់ថាផែន B មិនមែនសម្រាប់ហ៊ុនសែនទៀតអោះគឺហ៊ុនសែននឹងចេញសារភាពទាំងអស់អញ្ចឹងហ៊ុនសែនព្រួយមួយឯងខ្ញុំឃើញផ្លូវរបស់ហ៊ុនសែនមួយគឺចាប់គុកចាពេលប្រុសនេះមិនមែនជារឿងធម្មតាទេកងត្រាណាចុះកងត្រាណាក្បត់ចេះណានេះក្បត់ជាតិណាបងប្អូនអញ្ចឹងផ្លូវរបស់ហ៊ុនណាគាត់ដឹងខ្លួនឯងអត់ឃើញចេញក្បាលឡើយដូចបាត់ក្បាលរហូតមែនទេអញ្ចឹងមកខ្ញុំថា I know every person ហ៊ុនសែនដួលថ្ងៃណាទៀតខ្ញុំដឹងប៉ុន្តែខ្ញុំអត់ចង់វាអត់ exactly ថ្ងៃច្បាស់តែខ្ញុំដឹងខ្លួនឯងខ្ញុំទីត្រូវខ្លួនឯងបានចាបងជួយខ្មែរយើងផងចិត្តរលីត្រឹមត្រូវបើយើងមិនជួយខ្មែររលីមែនប៉ុន្តែខ្ញុំគ្រាន់តែប្រាប់បងអូនខ្មែរទាំងអស់អ្នកស្រុកខ្មែរទាំងអស់សូមបងអូនខ្មែរកុំព្រួយបារម្ភគឺយើងឈរនៅជាមួយគ្នាខ្ញុំប្រាប់បងអូនខ្មែររាល់ថ្ងៃខ្ញុំមិនចាក់ចេញ Facebook ទេហើយខ្ញុំសម្រាប់ចិត្តធ្វើអ្នកនយោបាយដោយសារតែយើងម្នាក់រត់ចោលនយោបាយបាក់ទឹកចិត្តគេធ្វើឲ្យយើងបាក់ទឹកចិត្តគេធ្វើឲ្យយើងនឹងគេថាអស់សង្ឃឹមគេធ្វើឲ្យយើងអាម៉ាស់ត្រង់ចំណុចឯងបានប្រតិចិត្តទុកឲ្យគេលេបអញ្ចឹងខ្ញុំផ្ដាំទៅចោលទាំងអស់វិញផ្ដាំទៅពួកអាយិកងអាយិមិញវិញថាងេចឡើងមិនត្រឹមតែតស៊ូជាមួយបងប្អូនទេងេចឡើងនឹងចូលរួមធ្វើអ្នកនយោបាយ That's not very hard for me ពីព្រោះខ្ញុំចេះនយោបាយតាំងពីក្មេងរហូតដល់ឥឡូវចារឿងអីពិបាកសម្រាប់ខ្ញុំធ្វើនយោបាយមិនពិបាកសម្រាប់ខ្ញុំទេចាធ្វើនយោបាយតតចេះនយោបាយអញ្ចឹងខ្ញុំមិនពិបាកទេអញ្ចឹងខ្ញុំសម្រាប់ចិត្តហើយថាខ្ញុំនឹងប្រឹងធ្វើនយោបាយធ្វើជាអ្នកនយោបាយតាំងពីស្មៅចាខ្ញុំឡើងពីស្មៅមកវិញចាធ្វើពីស្មៅមកវិញចាប្រឹងប្រែងពីក្រោមមកវិញចាត្រឹមត្រូវគេឡើងអ្នកនៅក្នុងស្រុកគ្នាគ្មានសិទ្ធិបញ្ចេញចាអញ្ចឹងមកខ្ញុំប្រាប់បងប្អូនណាអត់ថោកណានាងអើយអើនឹងឯងឡើងថោកក៏ថោកទៅចោះថ្លៃតែឯងទៅចាមនុស្សថោកនឹងថ្លៃវាមិនមែនតាក់ទងនឹងសម្ដីអ្នកឯងនិយាយទេចាដូចខ្ញុំនិយាយទាំងអ្នកខ្លះជេរយើងចាហុយថាខ្លួនឯងក្រាន់បាវជេរគេមាត់វាកំពុងជេរនឹងវាថោកយើងមិនមែនទៅគេជេរនឹងវាថោកគេអ្នកដែលដើរជេរគេបើវាថោកចាបងប្អូនកត់មើលបើបងប្អូនមានកូនមួយដើរជេរគេសួរថាតកោបងប្អូនថោកឬក៏ថ្លៃចាកំពុងដើរជេរគេនឹងតកោបងប្អូននឹងថោកហើយចាព្រោះមានកូនមួយដើរជេរគេមិនមែនអ្នកដែលទៅគេជេរថោកទេចាអ្នកនោះគេបានជេរផងមិនអីថោកខ្លួនឯងថោកចាបើយើងទៅរាប់អានឹងអ្នកនឹងថោកទៅចោះហ្នឹងហើយមុខមិនចង់បានចង់បានថោកយកទៅហេខ្មែរតាអារុខែចាប្រាប់ហើយចារត់ចូលទឹកស្អុយអីដោយកាដាហ្វីអញ្ចឹងត្រាំត្រាំអញ្ចឹងខ្ញុំសូមចូលសាច់រឿងមួយចានឹងឯងចូលមកស្រុកខ្មែរកើតចេះតែព្រុសពេលយើងនិយាយត្រូវហើយយើងទៅចូលគុកចាល្ងើមែនអាល្ងើពុកថ្ងាបើគេរត់ទៅស្រុកខ្មែរឥឡូវចាំបាច់គេទៅផឹងយាយនៅនេះទៅអីហ្នឹងឯងល្ងងមែនខួរក្បាលឯងម៉ាន់ហា9ខាំឯងខួរក្បាលខ្ញុំ1គីឡូ2ខាំចានយោបាយគឺជាអ្វីជួយមិនយល់ផងកុំអាចតន់និយាយរឿងនយោបាយពីអ្វីចាកន្លែងនេះគេអត់តន់និយាយទេមនុស្សចិត្តស្លាប់ហើយសង្គ្រោះសិនចាបើមកនិយាយចឹងដាច់ខ្សល់ហើយទៅរៀនកកាកេកៃកន្លែងខ្ញុំអត់តន់បរៀនកកាកេកៃទេចាកន្លែងខ្ញុំគឺព្រៀន emergency ចាចំនួនអ្នកនយោបាយ YouTube និង Facebook អូខេអរគុណបងប្អូនខ្មែរដែលរស់នៅស្រុកក្រៅឥឡូវយើងចូលសាច់រឿងរបស់យើងចាចាម្ដងទៀតខ្ញុំសូមនិយាយចំតួតែម្ដងណាចាចូលសាច់រឿងបងប្អូនចង់ដឹងគន្លឹះរបស់ខ្ញុំចាទី1មូលហេតុអី
ไอ้ให้ไอ้การลาเมนเนจ้ะบางคนจังได้กันลืมมวยนั่งจังเรียบร้อยมันอ่อนนะจ้ะโจได้กันลืมได้ยิ่งจังปราบบางคนจ้ะยิ่งมือมันในตีมันยิ่งโจไล่ประมาณมองดับพีอะไรมองมองมวยจ้ะโอเคยัยเลื่อนด้าล่ะมองนึงจ้ะโอเคบองโอนชิมจังปราบบองโอนมวยนะจ้ะมองแบบปีมองปราบมองมวยโอเคบองบองที่เจจ้ะบองโอนจังดังเหม็นเต้ถ้ามูลหัดไอจ้ะมูลหัดไอ้ได้ยืงนั่งอัดเนี่ยหุ่นซานบานเมนเต้จ้ะให้มูลหัดไอ้ได้หุ่นซานดูบานเมนเต้จ้ะขย่มจังปราบบองโอนชิมดักจุ่มน้องเจิงตาหุ่นซานนั่งอ่ะมันดักขณีใหญ่เมนเต้จ้ะจังโจใส่เรื่องยืงมาวิ่งจ้ะอเมริกันนะขย่มปราบบองโอนเกเตอร์แต่ดักคนสั่งให้เชื่อมปราบบังโอนทายเยอะบารมอัดไอเอบีเอเมนเนจ้าบารมอัดจีเอสพีเมนเนมันบักทำไมอัดเมนเอบีเอทำไมอัดเมนจีเอสพีทำไมมันไม่รู้ว่าเนี่ยให้ทำไมหนึ่งเตอร์คนสั่งลุ่มตักได้ทำไมเอาแต่โยนหนึ่งเจนตีนเมนเนบังโอนเมนเนจ้าในโยมาอเมริกันเชื่อมปราบบังโอนจำเมื่อดักโดนหนึ่งเชื่อมในยี่เด้เชื่อมสายที่เคยน่าทาโปรเทคทำไมอเมริกันต้องจะเซลล์ EBA เซลล์ GSP บันทึกติดต่อบองบอลดังตาขยมในยี่ตรึกหรือเขาทั้งยี่นี่ขยมส่งในยี่ไงอเมริกันต้องตายช่วยทำไมไอ้เมียน GSP หนึ่ง EBA ช่วยยังไม่ปีโปรบาอุนจันมันกรุบสัตว์มนุษย์พ้องตายยังมัน EBA ยังไหมยังมัน GSP ยังไหมบาเซนอุนจันอัดเมียนกรุบสัตว์มนุษย์ GSP เอาบันในตาอเมริกันไปเข้าไปพบโลกจังเธอยังไหมดำไปทำไมเมียนสัตว์มนุษย์เติบไอเรซ่า GSP บ้านไปปลอมในกางเกงไอปลายบ้านนี่กิจจังจับใครต้องมู้ไม่ต้องการเฮ้บอกโอนัดโยลเดียนอะไรส่งโจใส่เรื่องเยอะได้ยื่นเติมแต่กุนลือบาเยอะไหมเนี่ยเต้โมยเธออย่างไหมบาจังไอประเทศไม่เรซ่า EBA GSP ฉบับปลอมรอยมาไพ่ประมุ่ยเอจอปลอมรอยไปประมุ่ยเติมกัดตะแซนเจ้าฮ่าสู้ละสู้จ้ากุนลือสู้ไหมเนี่ยตรำตรำให้บัตรตกคนสั่งคนสั่งกรุ๊ปสัตว์มนุษย์จ้ะคนสั่งกรุ๊ปสัตว์มนุษย์บางคนสั่งกรุ๊ปสัตว์มนุษย์ GSP EBA วิเคราะห์ฉบับอันดับเจ็ดจ้ะมันเป็นอเมริกาแต่เอาอย่างนะเขาฉบับอันดับเจ็ดเรื่องอะอเมริกาตัวไปกดปากกายแบบปนากราวกดแต่กรุ๊ปอันดับเจ็ดทำแบบปนากันเอาตระการสัมปันอมัดนะมันเป็นไอ้มีได้ในอาจารย์ได้ในตระมีสัมปันอมัดบันในจอมอันสัมปันอมัดเนี่ยไอ้ตระแต่เรียกซาเพียบตรมตรึงจังขยมปราบบองโอนได้ค่ะคณะปะสังรูจิตนะนโยบายคณะปะสังรูจิตลูกสามสี่อันนี้มันข้อปีบำนองอะไรเตะคือดาตันเติมสอบขี้จังดามใบเรศา EBA ดามใบเรศา GSP เตยแต่บังการจับเอจอปรามรอยมาไปประมุ่ยกัดคนสารเจ้าฮะปันตายเยิ้งกัดจะกัดอัดดาวบันติดดับโบกชิมตาจับนั่งเตยแต่เมาเตยแต่เมาตายเลยนี่จะบับนั่งตัวต่อมาลื่นมันนักสมานตาอเมริกันฉลาดจริงนั่งติดกวาดเตยแต่เป็นเจงอาโรคกวาดเตยแต่ปราศีไอเอระบักกวาดอ่ะจะเอไอพีไอระบักกวาดเตยโรคคนซานจอกองตาจมูกจันบาเกโรคคนซานจอกองตาจมูกจันจังอาจจะบับเอจอปรามเลยมาไปประมุ่ยนั่งไปเจงลื่นไปโปรเรื่องนี้ไปเป็ดบอลอเมริกันบับเป็ดบอลอเมริกันจะบับอเมริกันเมาลือนะเมาลือนะเอ๊ะฟองโอนาอเมริกันก็จะไอ้ดำใบไอ้สังดาจะภาษาเราทำได้กี่เท่าไอ้กี่กัดนะบองโอนจังมักชมตาจังจับยังไงต่อเติร์แค่ตามวยดูคือกระมวลใจกระมวลใจนานก็เติร์แต่ดักชาร์ปะปูนใจเติร์ดักชาร์จะขยมบ้านยิ่งมองตีนะอัมพิวนิวขมายขนมสกัดใดขมายกายสกัดใดจะเจงเจี๊ยบบันตอนกรวดหนักมาด่าหลายเนี่ยนานเลยจมูกหุ่นใจกรวดหนักนะไปปลัวแค่ระบาดหุ่นใจคือมันไอ้กายตัวจะรอบานเทอันอันกายจะรอบ้านไปโปรนี่คือจะฉบับอันดับเจ็ดฮอนซานพองเจอไปอามันก็จังเซลฮอนซานได้ปัญแต่ฮอนซานครูนายก็อัดจังกาเปียครูนเทปปัดปีดาเมาอามันก็อัดจังเอาอังเกอร์คลังไปกี้จะก็อัดจังไอ้เบรกกิ้งคลังไปกี้ปัญแต่ฮอนซานครูนายเนี่ยเวรุ่นครูนายก็แทะเผายิ้มสู้บังปอนบ่าวฮอนซานจะกองตาจมูกฉันอามันจูเอ็ดบานเต้ฉบับคือฉบับแค่ตำบงอ่ะ
Em đi trong chui khai hảo trong chui hôn xa nó khoản bao đài sẽ có mọi miền bánh hà em đi con lo nó tụi bây đơn ta hôn xa là quạt và bần à cả đâu nơi đây trong chui hôn xa bần tại hôn xa nế quạt cảm bê quạt thơ bạp khai mai tràn bê quạt dầm lập khai mai tràn bê khai mọi rung quạt tư cơ mà đơn đài quạt tài cho con trao mà kê chẳng kê chui hết bán tê chẳng đàm bay ở chấp HO nơi sắp bật tập hiệp sầm lãnh lướt tớp từ sau kêu tha hôn gian bằng tẹt tông ấy cho mùi chân khác à lấy rô khơn hái tha con tra xàm sập chàm chẳng chọp ấy cho nó nâng chạy lươn đàm bây ấy bà chọp ấy cho chạy lươn cầm chặt trong hôn gian EBA để xa bình GSP để xa bình hai đấy bằng trong để xa EBA GSP America trong thường chẳng đấy hai đấy đấy bây bố khiêm bạc bóng ôn hái tha ghét tới tài chập khmai chẳng để nà miên khmai to su chẳng rập rồi chẳng về tình yêu không biết là cái cam pi được khai dương đi mai à cam pi mong chả bây giờ cho na cái đó tất cả nó phải được khai chả thả cam pi chả bong bong đang ra bay chả chân chân này mau bị sốc chân chân đoàn sai chỗ rốt mà nó khai đôi rốt mà nó cam pi chẳng chả rốt mà nó cam pi mình men tha bắt tao quát đây chả quát rốt bị sốc quát mà rô sốc rô vì mình sốc cam pi chả khai cam pi nà bây giờ chân khai cam pi nè nè nơi khai từng ở rong cam từng ở rong cam từng ở mình đặt nhom kê từng ở kia chẳng pi pe ni tỏ tới khai lên cam pi hơi chẳng mặc nhom chẳng này gì cần lại ni ở bong bồn sập ngay ni mau ni bong bồn đừng dồn khi mà đi pet mình tay tiền chặt lại bong bồn ở toàn dồn chả ai cái bạn bao chia chân đôi sky đôi sky Amrik vay từ sai đôi cái mình, dạ, chẳng ok, nhóm mặt bàn ăn cảm ơn bóng ôn giá này, bị pru ngày này cứ chỉ thay trong khăn là bọc nhom, chẳng nhom còn về như mà đòn tiền ở bóng ôn chắp dồn, dạ bị pru nhom không cất na, dạ, ở vay vay cứ dừng tất cả cất, dạ mình men tê tê, mình nuốt mình này là cái che ắt kêu, ắt che sai kêu tê, bên chân American đây cái bằng sala research đấy, sala technology sala research đấy, dạ, nẹt khla miền mọt chết tận này dễ tơ, dạ, này ยี่ตัวตะครุนไอ้แค่ตาจังไห้ครุนไอ้ดำรองเตอจ้ะสู้อะไรจ้ะยกกวาดเตอร์สาวตักเจงเตอจ้ะอเมริกันกับปลาสาวตักได้ไปโปรกิมุตตักปะท็อปจ้ะนานาคิตาสาวตักเตอไอเตียนจ้ะสมัยนี้กิมุตตักสาตักปู่วะโอ้ยสมาร์ตโตอเมริกันมีจังเงาเกิดบานสาวตักพร้อมจ้ะหาไอ้ตัวสาวตักมองจ้ะอะไรชุ่มโซมในยิมรองเตอร์รีพิทรองเตอร์ต้องออกคืนนะจ้ะให้ไอบ้านอเมริกันเตอร์เรซ่า EBA บางคนขายเยอะดังนี้อเมริกันอ่ะบ่มนองระบกเตอร์เรซ่า EBA จังปันใต้เอาไว้ได้ช่วยเลื่อนคือประชาชนขายเตอร์ช่วยขี้นี่คณะปะสังรูจิตคือเจ้าคณะปะดำน้ำประชาชนขายจังหลุดซ้ำมาซีนึงไปโปรบางคนนึงสาไปประเทศขายเตอร์มีเนี่ยดักเนื้อดอกอ่อนซ้ำเจ้าเตอร์มีเนี่ยดักเนื้อเนี่ยดักเนื้อเนี่ยนักเก็ตเตอร์ซ้ำมาซีกำศข้าไปโปรหันไอสังเครื่องกำปองแต่จับได้โดยฉันในยังอะไรตกเจ็ดในนาเกกราวปีเนี่ยได้ยังสกัดจับอะไรได้จังกราวปีลูกสามนี่ลูกกำสกัดอะไรตกเจ็ดในนาตะก้อเนี่ยโจดาวใส่เรื่องยืมรอดไงเจ้ากรุ๊ปตีกันไล่ยังมันอะไรตกเจ็ดในนี้มันอะไรตกเจ็ดในนี้หายยังก็มันอะไรในยี่ตาเล็กที่ไปเจ็ดตับไตเนี่ยนาก็มีสัตว์เถื่อในยุรามใจ no way เป้เวลินี่เมานี่ยังกำปองรู้ในจมูกเจ้าเยอะได้ท่านเนี่ยนะเจ้าเต้จ้ะบองบอลนั่งทราบไปยังกับปงแต่รุ่นนี้ตั้งได้ก็สาเจ้าโยนเจ้าจันโดยเช่นยังอัดดังตาเนี่ยนะกบัดยังเต้จังเมนแต่หลุดสามสี่หลุดกำชาติได้ยังตกชัดเมนแต่ท่านดังนำสังรู้จิตได้ยังตกชัดตกไอ้กัดบางเผาสั้นตกไอ้กัดรีบจับไปบานหล่อสั้นตกไอ้ท่านดังนำรีบจำดำนาคาปะป้อนไอ้รังมอมสั้นเติบยังอายุเนี่ยสิป้าป้อนดังงอมเนี่ยบังการจะมาดังงอมจ้ะเนี่ยคราวดึกงอบจังโจมาดึกงอบทางจงจ้ะโจมาจงจับจงโจมาจับจงจ้ะโจมาจับจงมันจะมาขยมจังปราบตรงนั้นจะขยมจังปราบองค์ดาบองค์ทำไมถึงอ่ะเติร์ดแต่เนยจมูกท่านดังนำสังรู้จิตอ่ะเป้ได้ยังริบมิตรพมในวัดนั้นจ้ะกู้เจ็บเป้ได้ยังนั้นช่วยสังรู้ EBA ไปโปรสาระอะไรก็คือช่วยตบเยอะเยอะก็ช่วยตบเก้เติบกำลังลงไปคลั่งปันได้ขยมกรณ์ปรับไว้แต่ยังดาวทำหน้าแต่ยังดาวยังดังกันหลายดาวมุนจะยังดังดาวตัวไหนจะยังถือดัง
អាគូផ្លឹងទុកហើយចាមែនទេបងប្អូនចាបើយើងចិត្តតែដើរដើរអញ្ចឹងចាគេមិនមែនទៅហៅអ្នកចេះទេជាពិសេសសង្គ្រោះទឹកដីធំណាចាគេឡើងនិយាយសុទ្ធតែជាការប៉ັດទាំងអស់ចាអរគុណបងស្រីនិយាយបកស្រាយឡើងស្អកកអស់ហើយចាហ៊ីងហ៊ីងហឹងស៊ីមិនកើតទៀតណាហើយស៊ីចាឥឡូវខ្ញុំសូមនិយាយអស់អញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនម្ដងទៀតអាមេរិកអាមេរិកត្រូវតែរក្សាខ្មែរអាមេរិកត្រូវតែអនាគតឲ្យខ្មែរមានពីព្រោះដូចខ្ញុំនិយាយចឹងដូច្នេះដើម្បីឲ្យខ្មែរមានទី1អាមេរិកអត់អាចចាក់ចេញពីខ្មែរបានទេអញ្ចឹងបងប្អូនដឹងហើយអញ្ចឹងច្បាប់ HR 526ត្រូវតែចេញអញ្ចឹងមកខ្ញុំប្រាប់ឲ្យហើយមុនចាធម្មតាទេណាចាតែច្បាប់ចេញណាអ្នកដែលគាំទ្រហ៊ុនសែននៅសកេរដ្ឋរួចទេចាខ្ញុំនិយាយត្រង់ត្រង់ក្នុងនាមបេះដូងប៉ិតប៉ិតណាចាបេះដូងរបស់ខ្ញុំមិនអាចមានចិត្តស្អប់ខ្មែរមួយណាទេចាទោះបីគាត់មិនល្អនៅខ្ញុំក៏ដោយចាបើសិនជានានាការយួនខ្ញុំស្អប់មែនពួកខ្ញុំបាញ់ចែកសត្រូវនឹងមិត្តចាបើត្រឹមតែជានានាការខ្មែរដើរវង្វេងខ្ញុំអត់ស្អប់ទេប៉ុន្តែនានាការយួនខ្ញុំស្គាល់ខ្ញុំស្គាល់នៅនៃការយួនច្បាស់អាយួនប្រឡងខ្លួនទៅខ្មែរខ្ញុំស្គាល់ច្បាស់បាទស្គាល់មិនច្បាស់មិនហៅគេឡើងចាគេឡើងគឺប្រកាសជាឈ្មោះគេឡើងមិនតបមិនព្រមដូរឈ្មោះឯងចាមកពីអញ្ចឹងអញ្ចឹងបាទខ្ញុំចង់ប្រាប់បងអើយច្បាប់ HR 526ត្រូវតែចេញគ្រាន់តែអាមេរិកកាំងចង់ឲ្យចេញលឿនធ្វើម៉េចទេអាមេរិកកាំងទៅរកប្រភពឲ្យច្បាប់របស់គេឲ្យអ្នកធ្វើការរបស់គេឲ្យសភារបស់គេឲ្យគេតំណាងប្រតិភិរបស់គេដឹងថានេះគឺជាការគ្រោះថ្នាក់ចិនកំពុងតែបង្កើតអំណាចបង្រិចអំណាចនៅប្រទេសខ្មែរដើម្បីទៅគ្រប់គ្រងគេថាអាស៊ីប៉ាស៊ីហ្វិកនិងគេថាឈុំសមុទ្រខាងត្បូងរបស់ចិនទាំងអស់ហ្នឹងចាគេសមុទ្រខាងត្បូងហ្នឹងចាដើម្បីគំរាមកំហែងដល់អាមេរិកអញ្ចឹងប្រតិភិអាមេរិកភ័យហេអញ្ចឹងច្បាប់អីចោលចេញលឿនចាច្បាប់អីក៏ចេញលឿនធ្វើម៉េចទៀតទេចាគឺកំចាត់ពួកហ៊ុនសែនបើកំចាត់ពួកហ៊ុនសែនធ្វើម៉េចទេចាដើម្បីរក្សា connection រវាងអាមេរិកនិងខ្មែរពីព្រោះហ៊ុនសែនគាត់បដិសេធបើហេតុដែរបានហ៊ុនសែនបដិសេធបងប្អូនច្បាស់សួរខ្ញុំថាចាហ៊ុនសែនល្ងីល្ងើមម្លេះចាអាមេរិកចង់បានមិនថាហ៊ុនសែនបដិសេធពីព្រោះកាលណាលទ្ធិប្រជាតន្ត្រីដឹកនាំប្រទេសគេមិនឲ្យយកមនុស្សល្ងងមកដឹកនាំទេចាហ៊ុនសែនគាត់ល្ងងហ៊ុនសែនគាត់ដឹងថាគាត់ល្ងងហ៎មិនមែនដូចបងប្អូនមួយចំនួនថាហ៊ុនសែនឆ្លាតណាហ៊ុនសែនឆ្លាតបើហ៊ុនសែនឆ្លាតគាត់ព្រមយូរណាស់ហើយខ្ញុំបានប្រាប់បងប្អូនតាំងពីយូរថាហ៊ុនសែនល្ងងខ្លៅណាពូចគាត់ក៏ល្ងងខ្លៅដែរទោះបីឲ្យតារីនដល់ណាក៏វានៅល្ងងខ្លៅដែរពីព្រោះឈាមរបស់គាត់វាល្ងងខ្លៅបើហ៊ុនសែនឆ្លាតគាត់ដឹងខ្លួនថាគាត់ឆ្លាតចាគាត់ដើរតាមលទ្ធិប្រជាតបតៃមានអីប្របាចាគាត់ខំប្រឹងធ្វើគាត់ណាស់ធ្វើនយោបាយរំត្រីបានទោះបីគាត់មិនធ្វើនយោបាយរំត្រីគាត់ក៏ធ្វើតម្លាងរៀនអានដែរចាកូនចាំគាត់អាចធ្វើបានប៉ុន្តែគាត់ដឹងខ្លួនថាគាត់ចោលម៉ាស៊ីនគាត់ឆ្លាតកើតតើគាត់មិនព្រមដើរតាមអាមេរិកអាហ្នឹងគឺជាលក្ខណៈពិសេសរបស់គាត់ដឹងខ្លួនឯងអញ្ចឹងមកខ្ញុំថាច្បាប់ HR ចង់ចេញលឿនអាមេរិកកាំងត្រូវតែយក ABI CIA ទៅស្រាវជ្រាវថែមទៀតដើម្បីឲ្យប្រសិទ្ធភាពគេមើលទៅគ្រោះថ្នាក់ដល់គ្រោះថ្នាក់ច្បាប់មួយចេញលឿនហើយតែមិនចេះតែអាមេរិកចង់ឲ្យច្បាប់ចេញលឿនខ្មែរយើងថាចេញលឿនមកចេញលឿនមកខំបាតកម្មមកចាធៀបប៉ាត់អាមេរិកចង់ជួយយើងជាងយើងចង់ជួយខ្លួនឯងទៀតប៉ុន្តែអាមេរិកគេគឺជាប្រទេសស្តង់ដាគេចង់ឲ្យយើងនេះគេចង់ឲ្យយើងជាប្រទេសខ្លួនឯងជាការពារខ្លួនឯងចាបងប្អូនដឹងស្រាប់ហើយគេការពារយើងតែយើងអត់ជាការពារខ្លួនឯងអាលីដូចតែគ្នាដែរគេចង់ឲ្យយើងចេះដឹងការពារខ្លួនគេការពារយើងទៅវាល្អគេការពារយើងប៉ុណ្ណាក៏ដោយបើយើងអត់ចេះការពារខ្លួនឯងទេនៅតែរលីហ្នឹងអញ្ចឹងហើយបើខ្ញុំចង់ប្រាប់បងប្អូនណាហើយដែរមកខ្ញុំចូលនយោបាយចូលសង្គម Facebook ខ្ញុំដឹងកូនលឺថាបើចង់អាមេរិកកាំងចាប់យកយើងត្រូវតែកែប្រែយើងប្រើគំនិតនិយាយការប៉ិននិយាយពីចំណេះដឹងនិយាយពីបញ្ហាសង្គមណាដែលដូចថាឥឡូវពាក់ព័ន្ធចាកុំនិយាយរឿងអត់ទឹកអត់អត់បានការចាពេលប្រអាមេរិកធម្មតាទេចាកាលណាគេចង់ទៅយកកូនណាមកចិញ្ចឹមគេមើលដែរគេមិនទៅទេអូយោអូយោឯងកូននឹងមើលទៅអនាគតល្អពួកគេចិញ្ចឹមទៅគេមិនសូវខាត់លុយក៏មិនសូវខាត់ពេលចាក៏មិនអត់ប្រយោជន៍ចាកាលណាគេដាក់ទៅវាលះបង់អាហ្នឹងបើសិនទីយើងធ្វើឲ្យគេចាប់យកយើងលឿនអាហ្នឹងវាខ្លាំងចាអញ្ចឹងមកខ្ញុំដឹង
ខ្ញុំមិនមែនមិនដឹងទេខ្ញុំចូលអាមេរិកនៅជាង20ឆ្នាំខ្ញុំមិនតាំងមក2-3ឆ្នាំទេណាចាខ្ញុំនៅយូរហើយបងប្អូនត្រូវឲ្យបងស្រីដោយសារតែអំណាចមានប្រាក់ធ្វើឲ្យមនុស្សក្បត់ចាអញ្ចឹងមកខ្ញុំចង់និយាយទៅបងប្រុសហ្នឹងបន្តិចទៀតបងប្អូននឹងមើលឃើញចាច្បាប់អាមេរិកនឹងចេញមកលឿនហើយហ៊ុនសែននឹងងប់ដោយសារតែចាដោយសារតែខ្លួនឯងរំលោភច្បាប់ខ្លួនឯងចាហ៊ុនសែនរំលោភច្បាប់ខ្លួនឯងអាមេរិករកឃើញហើយអញ្ចឹងគ្រាន់តែមើលផ្លូវដើរប៉ុណ្ណឹងហ៊ុនសែនងប់អត់ហើយចាបន្តិចទៀតអ្នកនៅជុំវិញខ្លួនឯងអត់យូរទេនៅក្នុងមួយខែនេះប្រហែលជាមានរឿងអីកើតឡើងខ្លាំងចាអ្នកជុំវិញខ្លួនឯងប្រហែលជារកកន្លែងចារកច្រកចេញរឿងនឹងខ្លួនណាចាគ្រាន់តែម្លឹងជាគាត់ចេញច្រកណាខ្ញុំក៏មិនដឹងដែរចាពួកអីមនុស្សក្បត់ចាមនុស្សដែលវាធ្វើអាក្រក់វាមានក្បួនរបស់វាដែរមានក្បួនតាសែនមានក្បួនតាសែនតាហេងមានក្បួនតាហេងតាសោះខេងមានក្បួនតាសោះខេងបែកតអស់អត់មានណាស្មោះក្នុងម្នាក់ទេអត់ទេបែកអស់កំភ្លេចណាឧទាថាក្រុមតាសែនមាន100នាក់អាក្រក់កាក់ធំហ្នឹងណា100នាក់ហ្នឹងអាចកោតទាំង100នាក់បងមិនចាំមើលដូចនេះខ្ញុំអត់អត់មាននៅជាមួយគ្នាតាម្នាក់ឯងគឺអាចកោទាំងអស់តែតាម្នាក់ក៏កាត់បន្ទុកចិត្តដែរចាគោចូលដល់តែចូលដល់ទុកចិត្តខ្លួនឯងចាបន្តិចទៀតបងប្អូននឹងដឹងសភាពការនឹងកើតមកនៅក្នុងពេលឆាប់ឆាប់ចាពីព្រោះនេះមិនមែនជារឿងធម្មតាទេណាចាសង្គ្រាមប្រាវុធនៅក្រានអត់ប្រាវុធចាក់ជាងនេះសង្គ្រាមប្រាវុធស្រួលដោះស្រាយខ្ញុំប្រាប់សង្គ្រាមគេថាចេះប្រាវុធគេថាបបាក់ដោះស្រាយ no way ប្រាវុធស្រួលដោះស្រាយជាងអត់ប្រាវុធបបាក់ដោះស្រាយជាងអញ្ចឹងអហ៊ុនសែនមិនអាចកលៃពេលវេលាបានទេមិនអាចគ្រប់គ្រងពេលវេលាបានទេពីព្រោះអត់ប្រើអាវុធណែបងអូនប្រាវុធណាយើងក៏ដោះស្រាយលឿនហ៊ុនសែនក៏ដោះស្រាយលឿនកុំគាត់ថាបងអូនដៃអុយបើប្រាវុធអញ្ចឹងវាយតសែនលឿនអាគេក៏វាយយើងលឿនដែរអីគិតតែពីខ្លួនឯងអត់មានគិតអ្នកដទៃផង no way បើនិយាយពីសារហ្នឹងកុំអាចតន់តែធ្វើសង្គ្រាមកុំអាចតន់តែធ្វើអ្នកនយោបាយចាទៅរៀនម្ដងទៀតយើងធ្វើអីបានគេក៏ធ្វើអីបានដែរចាប៉ុន្តែសង្គ្រាមអត់ប្រាវុធណាអ្នកដែលយ៉ាប់មិនមែនយើងទេគឺហ៊ុនសែនកុំកត់តោនតែធ្វើអីបានណូយើងល្អជាងហ៊ុនសែនណាអញ្ចឹងមកខ្ញុំថាកុំប្រើជេរគេប្រើក្នុងការកឹតប្រើបញ្ចេញមតិត្រឹមត្រូវរៀនត្រឹមត្រូវអ្នកដែលងប់ខាងវាណែអាចំណុចណាបងប្អូនខ្លះអត់យល់ទេចាបងប្អូនតពួយធ្វើដូចចៅដែរអញ្ចឹងបាទខ្ញុំចង់ប្រាប់ត្រង់ហ្នឹងធីប៉ិតណាបន្តិចទៀតមិនយូរទេក្រុមកាក់កាក់របស់ហ៊ុនសែនបៃតអស់តែម្នាក់ក៏ទុកចិត្តដែរចាពេលព្រោះធ្វើសង្គ្រាមអត់មានអាវុធកាន់ណាធ្វើសង្គ្រាមអត់មានអាវុធយ៉ាប់ណាធ្វើសង្គ្រាមមានអាវុធស្រួលស្រួលដល់ស្រ័យពិភពលោកនេះក៏ឲ្យមានអាវុធវាលយនៅអាមេរិកកាំងធ្វើអញ្ចឹងអាមេរិកគាត់ដឹងបើឲ្យសង្គ្រាមមានអាវុធចាគូចាប់ control ពិភពលោកនឹងចាប់ control ដូចជាអាមេរិករៀបចំចាប់មួយអត់ឲ្យមានអាវុធដល់អត់មានអាវុធពួកអាខូចធ្វើអីអត់ចាញ់ចាអញ្ចឹងមកខ្ញុំថាប្រទេសខ្មែរយើងក៏ចឹងដែរពេលណាដឹកនាំដោយលោកសំរងស៊ីលោកកឹមសុខាក៏ត្រូវតែរៀបចំច្បាប់ហ្នឹងបង្កើតមកអ្នកណាក៏គ្រប់គ្រងអត់បានទេស្រួលចឹងស្លាប់ដឹងអាមេរិកគេដឹកនាំរបៀបម៉េចអាមេរិកគេដឹកនាំជាសម្ព័ន្ធរដ្ឋសម្ព័ន្ធរដ្ឋចាគឺជា United States ចាមករដ្ឋមករដ្ឋគឺមានអំណាចហើយដល់មកគេធ្វើអញ្ចឹងគេធ្វើអញ្ចឹងកុំឲ្យអ្នកណាក្តោបបានទាំងអស់តើអ្នកឯងឆ្លងអ្នកឯងចូលខ្សែក្រហមចាតើអ្នកឯងឆ្លងអ្នកឯងចូលខ្សែក្រហមហ៎អ្នកឯងចេញពីរដ្ឋមួយទៅរដ្ឋមួយអ្នកឯងចូលខ្សែក្រហមគេណាចាអានឹងគេធ្វើអញ្ចឹងអញ្ចឹងមកខ្ញុំចង់ប្រាប់បងប្អូនត្រង់ហ្នឹងហ៊ុនសែនអត់មានកលាដើរទេក៏អត់មានកលាឆ្នៃដែរគឺមានតែកលាងាប់បើហ៊ុនសែនងាប់អ្នកជុំវិញខ្លួនគាត់ខ្លាចងាប់ចឹងត្រូវបែកអស់ហើយពីព្រោះខ្ញុំតាមសភាពការលើវាក្តៅជាងមុនទៀតខ្ញុំគិតតែវាក្តៅមកប៉ុណ្ណេះលើវាក្តៅជាងខ្ញុំគិតទៀតចឹងហើយគេថាចេះប៉ុណ្ណាក៏ដោយនៅមានមិនតា